មានរសាខ្សត់ដូចសម្ពុតពាត់ពីក្រៅអ្នកប្រាជ្ញរសាខ្លៅដូចសំពៅពឹងសំប៉ានបើយើងរៀនចេះដឹងខ្លាចជាអ្នកប្រាជ្ញធ្វើមិនឲ្យអ្នកល្ងងស្រឡាញ់ក្នុងកម្ពុជាស្អប់ទេហើយបើយើងធ្វើជាអ្នកមានបានធ្វើមិនឲ្យអ្នកក្រនឹងស្រឡាញ់យើងផងកុំឲ្យអ្នកក្រចាត់យើងជាសត្រូវម្ល៉េះហើយធម៌ទាំងនេះព្រះពុទ្ធទ្រង់ឲ្យយើងចេះសន្តោសសង្គ្រោះគ្នាដែលហៅថាសង្ឃហធម៌មាន4ទី1ទានអ្នកចេះចែករំលែករបស់ដែលយើងបានមកធ្វើឲ្យអ្នកចិត្តខាងគេស្រឡាញ់ចូលចិត្តអក្សរសិល្ប៍ខ្មែរបានបញ្ជាក់ថារឿងមេយើងអាមេនុបនឹងបានប្រពន្ធខាតលក្ខនោះគ្មានចេះរាប់មិត្តទេគេស្អប់ពេញភូមិដល់ពេលលើក្រោយបានប្រពន្ធគ្រប់លក្ខមកប្រពន្ធនឹងប្រាប់ប្តីថាយើងក្រគ្មានទ្រព្យសម្បត្តិគ្មានញាតិមិត្តបងប្អូនទេយើងមិនត្រូវយកអ្នកណាជាសត្រូវទេយើងយកអ្នកភូមិផងរបងជាមួយយើងជាមិត្តយើងអញ្ចឹងហើយយើងបានត្រីបានអីមកយើងត្រូវចែកគ្នាទីបំផុតអ្នកស្រុកអ្នកភូមិស្រឡាញ់គ្រួសារនឹងគេចេញចូលផ្ទះនឹងគេស្រឡាញ់ចូលចិត្តដោយសារកំណត់ដឹកនាំដ៏ប្រសើរធ្វើខ្លួនពីអ្នកក្រីក្ររហូតដល់ជាសេដ្ឋីដល់ជាអ្នកមាននេះហើយដែលគេហៅថាទានអ្នកមកពីការចែករំលែកទានហ្នឹងមិត្តានិកន្ធតិមានតែទានទេដែលអាចចងមិត្តបានស្អប់អ្នកណាមួយសុំអីមិនបានកំណាញ់ចង់ប្រឆាំងជាមួយអ្នកកំណាញ់ហ្នឹងឲ្យញឹកទៅបើថានៅផ្ទះក្បែរគ្នាដួសសឡមួយចានហូចមានផ្លែឈើហូចចុះហូចឡើងថ្ងៃក្រោយប្រើកូនឲ្យយកស្អីបន្តិចមកឲ្យយើងដែរហើយអានឹងមធ្យោបាយបតុនចិត្តមហាស្នេហ៍អ្នកកំណាញ់មានតែផ្លូវឲ្យបានប្រពុតថាសង្ឃហៈទី1ទានអ្នកចែករំលែកចឹងបានទោះយើងទៅនៅប្រទេសណាស្រុកណាដោយមកមានការចែករំលែកធ្វើបុណ្យធ្វើទានជូនដល់អ្នកក្រីក្រមានអីជួយកសាងអីជួយចែកអីហ្នឹងទៅអានឹងជាសង្ឃហៈទី1ទានអាចចងមិត្តបានទី2បយៈវច្ចៈពោលពាក្យពីរោះភាសាជាទីស្រឡាញ់គេហៅថាសម្ដីសជាតិមយាទសពូជសម្ដីសជាតិមយាទសត្រកូលមនុស្សគេយកសម្ដីតម្រៃគេយកភ្លុករនៀបបាក់យករនៀបជួសបើសម្ដីហួសអត់អីជួសទេហើយអណ្ដាតជាអាចកន្លងបានសុខទុក្ខផងពីព្រោះអណ្ដាតបុរាណណាចាព្រានបដៅយើងឲ្យចេះពោលពាក្យទៅកាន់អ្នកដតីពីរោះពិសាជាទីស្រឡាញ់គេស្អប់យើងក៏ដោយសារសម្ដីគេស្រឡាញ់យើងក៏ដោយសារសម្ដីគេបោកយើងបានក៏ដោយសារសម្ដីយើងបោកគេបានក៏ដោយសារសម្ដីបើដូច្នេះហើយសម្ដីនេះមានអធិពលមានពឹសមានពលបានគេថាអណ្ដាតនឹងគ្រោះថ្នាក់ណាស់និយាយឲ្យគេខឹងគេខឹងនិយាយឲ្យគេស្រឡាញ់គេស្រឡាញ់និយាយឲ្យគេស្អប់គេស្អប់និយាយឲ្យគេជេរគេជេរម្ល៉េះហើយការពោលពាក្យទៅកាន់អ្នកដតីចិត្តខាងលោកឲ្យពោលពាក្យស្រឡាញ់កុំបញ្ជួសប្រសោកតគោះបោះបោកឧបមាដូចថាយាយតាអញ្ជើញមកអញ្ចឹងណាស្លនឹងមិនសូវជាឆ្ងាញ់ប្រហែលទេក៏ប៉ុន្តែពោលពាក្យអាក្រក់ហ្នឹងមិនដឹងមិនទេប៉ុន្តែបើនិយាយពីសម្លនឹងឆ្ងាញ់ណាស់ប៉ុន្តែគេលើកដាក់លើតុហើយយាយគាត់កំពុងហូបកាយញាត់កាយញុកគេមកថាយាយអញស៊ីច្រើនយាយនេះស៊ីជ្រះឆ្អែតអាត្មាគិតថាដូចជាលែងឆ្ងាញ់ហ្នឹងមកទេដល់ថាអញ្ចឹងដូចលែងឆ្ងាញ់បាត់ណាហ្នឹងហើយស៊ីមកបនគេមកស៊ីមកវិចចូលបនតែ1000 2000នេះស៊ីឲ្យវិចទៀតដៃឲ្យតែប៉ុណ្ណេះវាលែងឆ្ងាញ់បាត់ហើយបបោមាត់ញាត់ទៅត្រឹកបាត់ហើយប៉ុន្តែបើសិនជាសឡនឹងអត់ឆ្ងាញ់ទេខ្វះប្រហុកអំបិលល្មមអីលោកយាយហើយលោកយាយខ្ញុំអរណាបានអញ្ជើញមកបនខ្ញុំលោកយាយខំពិសាឲ្យច្រើនលោកយាយណាឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយធ្វើមុខធ្វើមាត់ឲ្យដូចកំពុងឆ្ងាញ់អញ្ចឹងទៅលោកយាយចៅសប្បាយចិត្តបានមកបនខ្ញុំអរណាហីអាសឡមិនឆ្ងាញ់ហើយឆាន់ហើយហូបឲ្យខ្ទេចអស់នៅសល់ចានឥឡូវហើយបានគេថាមនុស្សមានបានតណ្ណាក៏ដោយអាសម្ដីនឹងវាសពូជវាសតកូលគេចង់ដឹងអ្នកល្អញោមចំណាំមើលមនុស្សដែលវាមិនល្អសំបីឡើងលៀបឡើងយុះឡើងសាក់ខ្លាយជាអ្នកមានដែរចេញអាលក្ខណៈមិនល្អមកប្រើសម្ដីមើលងាយគេផ្លែតអត់ដឹងថាខ្លួនឯងកំពុងតែអនុវត្តធម៌អត់ទេធ្វើខ្លួនឯងថារឹកក្រំបាល់ទៀតប៉ុន្តែយកឲ្យបច្ចេករិទ្ធធ្វើមើលងាយគេមកនឹងសម្ដីបែបតគោះបោះបោកដាក់អ្នកក្រីក្រអ្នកតូចអ្នកទាបសម្ដីហ្នឹងកំពុងបង្ហាញរឹកខ្លួនឯងឲ្យគេឃើញថាឯងនឹងវាអន់ប៉ុន្តែអត់ដឹងអាឡ័យសបឹងថាអញឡើងលៀបអញឡើងយុះអញឡើងសាក់អញអ្នកធំម្ល៉េះហើយ
ផ្លេចគិតថាឯងកំពុងតែអនុវត្តធម៌អត់នេះថាល្អកំពុងចង់ល្អចង់មានសាងប្លង់ក្រចង់ល្អសាងប្លង់អាក្រក់ដូចគេថាហ្នឹងបើដូច្នេះសង្ឃហៈទី2គឺពាក្យសម្ដីការពោលពាក្យពីរោះពិសាដល់គ្នានឹងគ្នាជាហេតុនាំឲ្យបានសេចក្តីសុខជាការសង្គ្រោះគ្នានៅក្នុងសង្គមដោយក្នុងច្បាប់ស្រីគេថាហើយកូនស្រីស្ងួនមាសម្ដាយក្រណាស់នាងហើយតាមដោយច្បាប់ស្រីក្រមួយមិនបានសម្ដីពាក្យទុនតិចនៃឲ្យញាតចូលចិត្តក្រមួយមិនបានរិះគិតឃើញញាតឆ្ងាយចិត្តហៅឡើងឆៃស្លាទោះមានមិនមានក្តីណាពាក្យផ្អែមចរចាទើបគេស្រឡាញ់កុំជួចិត្តស្មោកកំណាញ់មិនមានអស់អញនឹងញាតសន្តានអស់យុះរបស់ផងបានកើតសុខសេនសានក៏ព្រោះកូនស្រីលោកលើកឡើងថារឿងក្រពាក្យក្រសម្ដីមិនចេះហៅញាតមិនចេះរាប់រញាតហ្នឹងវាអត់បានសុខទេអញ្ចឹងបើឃើញញាតទោះបីមិនមានមលូស្លាមិនមានទឹកតែទឹកក្តៅទឹកត្រជាក់អូយលោកយាយអើយអញ្ជើញអង្គុយមកពិសាស្លាពិសាទឹកពិសាតែសិនអូយឲ្យតែបានពាក្យប៉ុណ្ណេះក្រណាចឹងបានគេថាមានញោមញាតខ្លះគាត់អន់ចិត្តនឹងលោកដែរគាត់ថាអីលោកនោះឯងទៅចូលបន់មកតែកន្លែងអង្គុយគ្មានឃើញឲ្យឯងចូលទៅតាណាអីតាណាសួរមួយម៉ាត់ឆ្លើយម៉ាត់សួរពីរម៉ាត់ឆ្លើយពីរម៉ាត់លែងសួរដល់ចោលឯងបាត់ឯងទៅពីឆ្ងាយមិនដឹងទៅទប់ទឹកនៅឯណាមិនដឹងកន្លែងសម្រាប់នៅឯណាចុះពីឡានតាហេតាហាក់ហេទៅតែម្ដងលែងមានអារម្មណ៍ទៅហើយគុណនោះលោកអត់មានរស់រាយរស់ឯងឯងមិនតិចអាត្មាសម្រួលថាញោមអើយក្រែងលោកអត់ស្គាល់លោកមិនហ៊ានពេលជួនកាលអធិពលនៃទំនាក់ទំនងពាក្យសម្ដីហ្នឹងវាមានផលវិបាកនិងផលចំណេញចឹងដែរបានលោកឲ្យសង្ឃហៈទី2ពយវច្ចៈទី3អត្ថចរិយាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាទោះបីគេជួលក៏ដោយគេមិនជួលក៏ដោយចេះអីក៏ជួយនឹងទៅឧបមាដូចយើងធ្វើស្ពានឲ្យគេឆ្លងមិនមែនគេធ្វើទៅដើម្បីឲ្យគេឲ្យលុយយើងគេឆ្លងទៅបានលុយគេឲ្យលុយគេមិនឲ្យលុយអីអត់ទេគឺដើម្បីឲ្យអ្នកណាក៏ដោយមិត្តយើងក៏ដោយសត្រូវយើងក៏ដោយគ្រួសារយើងក៏ដោយគ្រួសារគេក៏ដោយឆ្លងចោះធ្វើដំណើរចុះអាហ្នឹងអញ្ចឹងគេហៅថាប្រព្រឹត្តជាប្រយោជន៍ដល់គ្នានឹងគ្នាឲ្យបានប្រយោជន៍ដល់គេចុះមិនមែនថាឲ្យគេឆ្លងទៅនឹងយកស្អីមកឲ្យខ្ញុំអត់ទេមិនបាច់ចាំឲ្យខ្ញុំទេឲ្យតែអ្នកឯងនឹងធ្វើដំណើរធ្វើអីបានសុខស្រួលចុះដឹកប្រពន្ធទៅពេទ្យអីឲ្យតន់ចុះប្រពន្ធប្រុសឆ្លងទលេអីដឹកឲ្យតន់ចុះកុំឲ្យមានបញ្ហាខ្ញុំអត់ចង់បានអីពីណែទេឲ្យតែណែឯងបានសុខហើយបើថាឈឺធ្ងន់អីប្រវៀនដោះខ្នែងដោះអីមិនយកទៅពេទ្យឲ្យតន់វះកាត់ចុះចង់ឲ្យតែគេបានសុខអញ្ចឹងឯចំណែកទី4សង្ឃហៈលោកហៅថាសមានតតាទម្លាក់មានអ្នកធ្វើខ្លួននឹងកុំឲ្យលើសគេពេកទោះបីមានបានយ៉ាងណារៀបអកប្បកិរិយាចរិតមេរយាទសាមញ្ញដូចគេដូចឯងតែនឹងហើយជាសង្ឃហៈរស់នៅក្នុងសង្គមបានសុខមនុស្សដែលចេះគិតគូរចេះក្នុងពុទ្ធសាសនាលោកហៅថាបណ្ឌិតពាក្យថាបណ្ឌិតសំដៅទៅលើបុគ្គលណាមានធម៌4ទី1ហៅថាអត្តសទ្ធិទៅរៀនខ្លួនឯងធ្វើខ្លួនឯងបប្រតិបត្តិខ្លួនឯងឲ្យមានចំណេះមានលទ្ធភាពសិនទី2បរសទ្ធិមកដឹកនាំអ្នកដទៃឲ្យបានល្អដែរទី3សង្ឃហៈជួយសង្គ្រោះដល់អ្នកដទៃជាការឲ្យនៅទ្រព្យសម្បត្តិឲ្យនៅចំណេះដឹងឬក៏ចែករំលែកសេចក្តីសុខដូចជាបរិច្ចាគកសាងនេះកសាងនោះជាប្រយោជន៍ដល់អ្នកដទៃនឹងហើយឯចំណែកទី4គេហៅថាកតញ្ញូជាអ្នកដឹងគុណមិនភ្លេចមាតុភូមិមិនភ្លេចជាតិមិនភ្លេចស្រុកទេសមិនភ្លេចកំណើតមិនភ្លេចយាយតាញោមញាតិធ្លាប់ពោធ្លាប់បីយើងពីតូចមិនមែនថាបានសុខបានស្រួលទៅដល់ទីនេះទីនោះភ្លេចជាតិភ្លេចកំណើតអត់ទេបុគ្គលណានៅតែនឹកដឹងគុណជាតិដឹងគុណទឹកដីដឹងគុណថ្នាក់ដឹកនាំដឹងគុណមេត្តាបិតាដឹងគុណគ្រូឧបជាយាចាសពបែបយ៉ាងនេះបុគ្គលទាំងអស់នេះហើយដែលជាហៅថាបណ្ឌិតមានធម៌4ប្រចាំខ្លួនបុគ្គលនេះឯងរមែងជួបតែរឿងជោគជ័យក្នុងជីវិតនៅក្នុងទីនេះដោយសារយើងមានធម៌ដែលគេហៅថាធម៌របស់សពបរោះធម៌បណ្ឌិតសង្ឃហៈធម៌នៅក្នុងខ្លួនហើយបានកសាងជាស្ពាននេះដើម្បីជួយរំលែកទុក្ខដល់ប្រជាជននៅក្នុងតំបន់នេះការប្រើប្រាស់ដើម្បីជាប្រយោជន៍រៀងៗខ្លួនទៅចុះហើយបើយើងគិតទៅតាមពុទ្ធសាសនាវិញដូចបើយើងគិតពីប្រយោជន៍បច្ចុប្បន្នយើងឃើញផ្ទាល់ភ្នែកហើយប៉ុន្តែបើយើងគិតពីពុទ្ធសាសនាវិញពីរឿងបុណ្យពីរឿងកុសលពីរឿងអានិសង្សវិញយ៉ាងណាទៅរឿងសាងស្ពានហ្នឹងអ្នកសាងស្ពាននេះរាប់ចូលក្នុងពុទ្ធសាសនាគេហៅថាបានបុណ្យទាំងយប់ទាំងថ្ងៃញោមមានទេវតាអង្គមួយ
ចូលទទួលសួរព្រះអង្គនៅក្នុងសត្តមៈសោទី7ទេវតាសង្យុត្តកម្ពីសង្យុត្តនិកាយសគាធវៈថាបបិទ្ធព្រះអង្គដ៏ចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាហើយបុគ្គលពួកណាទៅដែលបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកាន់ស្ថានសួគ៌ព្រះអង្គទេវតានោះថាគេសង្តិវាចរិតតោចៈសទាបញ្ញាំងប្រវត្តិតិធម្មថាសីលសម្បណ្ណោគេជានិសកគិមិនុព្រះពុទ្ធក៏ឆ្លើយតបមកវិញផ្លែកថារាមរូបាវណរូបាយេជនេសេតុករកាបបញ្ចឧតបានញ្ចយេតតន្តិឧបស្សយ៉ាងទេសង្តិវាចរិតតោចៈសទាបញ្ញាំងប្រវត្តិតិធម្មថាសីលសម្បណ្ណោទេជានិសកគិមិនុបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃដល់បុគ្គលពួកណាដល់បុគ្គលពួកនេះអ្នកណាកសាងអារាមរូបាគឺកសាងសួនច្បារដាំដើមឈើផ្កាជាលំអសួនច្បារជាបាជាបៃមេលតីមហាហង្សត្រយងយុទ្ធការផ្កានួនស្រីកលាព្រំដុលរៀបចំទីកន្លែងវត្តវាអារាមឬទីណាមួយដើម្បីឲ្យគេមើលទៅឃើញមានអារម្មណ៍ចិត្តស្រស់ស្រាយសប្បាយហៅថាអារាមរូបានៅនេះឯងបានបុណ្យទាំងយប់ទាំងថ្ងៃមួយទៀតវនៈរូបាណានាដាំដើមឈើព្រៃធំធំពីកគីកកោះបេងនាងនួនច័ន្ទម៉ាក់ប៉ែនពីកញុងឬក៏ស្វាយដូងខ្នោរបស់ណាគេប្រើប្រាស់ឈើជាមលុបជ្រោកតិចតិជុំឲ្យគេជ្រោករាប់ទាំងដាំដើមឈើដើមពោធិ៍ដើមអីសពយ៉ាងហ្នឹងអ្នកដាំដើមឈើនិងអ្នកថែរក្សាដើមឈើឲ្យគេជ្រោកឲ្យគេបានតិចមលុបស្រួលនេះបានបុណ្យទាំងយប់ទាំងថ្ងៃទី2នេះគេហៅថាវនៈរូបាយេជនីសេតុការកាអ្នកណាកសាងស្ពានកសាងសាលារៀនកសាងមន្ទីរពេទ្យកសាងផ្លូវថ្នល់ឬក៏ចេញថ្លៃទុកដល់ចម្លងដល់អ្នកដទៃអ្នកនេះបានបុណ្យទាំងយប់ទាំងថ្ងៃដូច្នេះអ្នកកសាងស្ពាននេះក្នុងធម៌រាប់ចូលយេជនេសេតុការកាអ្នកណាកសាងស្ពានកសាងផ្លូវថ្នល់សម្រួលដល់ចរាចរណ៍ធ្វើដំណើរដើរយប់ដើរថ្ងៃអ្នកនេះបានបុណ្យទាំងយប់ទាំងថ្ងៃគេឆ្លងយប់បានបុណ្យយប់គេឆ្លងថ្ងៃបានបុណ្យថ្ងៃហើយបើយើងគិតមើលទៅប្រគិនចង្ហាន់លោកមួយចានលោកឆាន់បានមួយពេលហើយប្រគិនស្បង់ចពោលោកមកកាផ្លេប្រើបាន5 6ឆ្នាំហើយដល់តែធ្វើស្ពាននេះមួយមិនដឹងប្រមាណឆ្នាំទេបានបុណ្យយូរជាងគេបានបុណ្យវែងជាងគេមិនតែប៉ុណ្ណោះបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃពីព្រោះពេលយប់ក៏គេឆ្លងពេលថ្ងៃក៏គេឆ្លងពេលព្រឹកក៏គេឆ្លងអើយយើងអ្នកម្ចាស់គ្រាន់តែត្រេកអរបានបុណ្យរហូតទៅចេះឲ្យតែគេឆ្លងស្ពានយើងបានបុណ្យមិត្តក៏មកឆ្លងសត្រូវក៏មកឆ្លងបងក៏ឆ្លងប្អូនក៏ឆ្លងគ្រួសារយើងក៏ឆ្លងគ្រួសារគេក៏ឆ្លងមួយថ្ងៃមិនដឹងប្រមាណអ្នកបើគិតទៅម្នាក់បុណ្យមកច្រូចឲ្យ10អ្នក10ច្រូចឲ្យបើ100អ្នកមិន100ច្រូចបុណ្យទៅហើយទាំងយប់ទាំងថ្ងៃបើដូច្នេះហើយអ្នកណាកសាងទីឧបស័យកសាងស្ពាននេះបានបុណ្យបានទាំងយប់បានទាំងថ្ងៃហើយមួយទៀតឧតបានញ្ចៈអ្នកណាកសាងគ្រឿងទឹកជីកអាងជីកដូងជីកស្រះតពាំងស្ទឹងបឹងបួធ្វើជាប៉ោពីងធ្វើឡាំងធ្វើធុងធ្វើកឡោពិនតងកន្លែងងូតទឹកគេផឹកគេងូតគេប្រើប្រាស់បានបុណ្យទាំងយប់ទាំងថ្ងៃដែរអ្នកកសាងអាងទឹកលូទឹកបាសាំងទឹកអីនោះជីកស្រះជីកដូងនោះហើយបានមួយទៀតឧបស័យអ្នកណាកសាងទីសាលាសំណាក់ផាអាស្រ័យពីកុដពីសាលាពីព្រះវិហារបឋនោបច្ចេតដីសាលាចោទានអីហ្នឹងបានបុណ្យទាំងយប់ទាំងថ្ងៃដែរដូច្នេះពពុទ្ធទ្រង់សម្ដែងប្រាប់ទេវតានោះអញ្ចឹងហើយព្រះអង្គថាទេសង្តិវាចរិតតោចៈសទាបញ្ញាំងប្រវត្តិតិធម្មថាសីលសម្បណ្ណោតេជនិសកគិមិនោបុគ្គលណាដែលកសាងស្ពានកសាងសាលារៀនកសាងអាងទឹកកសាងដាំដើមឈើជាទីជ្រកកោនសួនច្បារនិងទីសំណាក់ផាអាស្រ័យទាំងអស់នេះបុគ្គលណាហើយរមែងបានបុណ្យទាំងយប់គ្រប់ទាំងថ្ងៃបុគ្គលនេះនឹងបរិបូរដោយធម៌ប្រកបដោយសិលនឹងទៅកាន់ស្ថានសួគ៌នៅខ្ញុំមើលនេះក្នុងធម៌លោកសម្ដែងឆ្លើយថាអញ្ចឹងដូច្នេះអ្នកកសាងស្ពាននេះគិតឃើញថាបានបុណ្យខ្លាំងមែន
និយាយនិទានពីសេដ្ឋីមួយពីសម័យពុទ្ធកាលគាត់នឹងកើតជាមហាសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដំណាស់ថាពីមុនមកធ្វើបុណ្យអីពីមុនមកគាត់នឹងឃើញផ្លូវវាប្រប៉ិប្រប៉ាវិភុលបាប់ហើយគាត់អាណិតពេកទៅយកឬយកអាខ្មោចក្បាលកបីនោះឆ្អឹងវារឹងណាក្បាលយើងក៏រឹងដែរតែក្បាលយើងវាមូលដើរពិបាកក្បាលកបីវាមានកប៉ែតពីលើចេះតែជន់ជើងទៅវាស្រួលគាត់ទៅរើសយកអាឆ្អឹងក្បាលកបីនឹងយកមកទង្រៀបដាក់នឹងផុកនឹងឲ្យគេទុំពីលើដល់គេដើរមកទៅឈានជន់លើអាក្បាលកបីនឹងទៅដើរទៅផុតទៅចេះហើយគាត់ធ្វើអញ្ចឹងអាហ្នឹងវាដូចជាស្ពានមួយដែរឲ្យគេឆ្លងផុកបានដោយស្រួលអានិសងគាត់ត្រេកអរនឹងបុណ្យគាត់ធ្វើតែប៉ុណ្ណឹងគាត់ទៅកើតក្នុងឋានសួគ៌អស់កាលយូរដល់ចុះត្រឡប់មកកើតជាមនុស្សបានជាសេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដំមកពីអីមកពីជួយចម្លងគេឲ្យគេមានឲ្យគេបាននោះណាគេទៅធ្វើស្រែគេទៅលក់ដូរសម្រាប់ឆាប់បានទ្រព្យសម្បត្តិជួយចម្លងគេឲ្យឆាប់បានទ្រព្យសម្បត្តិនោះគេឲ្យគេមានឲ្យគេបានណាគេទៅរៀនឲ្យវាឆាប់តន់សាលាតន់ម៉ោងគេឲ្យគេឆាប់ចេះខ្ញុំមើលឃើញណាគេទៅធ្វើការឲ្យតន់ម៉ោងគេឲ្យគេបានសម្រេចជោគជ័យបើដូច្នេះជួយគេឲ្យមានទ្រព្យជួយគេឲ្យមានលៀបឲ្យមានយុះឲ្យមានចំណេះសពយ៉ាងបីមកពីគាត់ជួយគេគ្រប់មុខអាគេទៅពេទ្យអាគេទៅរៀនអាគេទៅធ្វើការគេបញ្ញាប់ដើរតាមផ្លូវគាត់អាដេញដាក់ក្បាលកបីហ្នឹងគឺវាលឿនជាងនោះហើយនឹងគ្រាន់តែក្បាលកបីផងកើតឡើងមកបានសេដ្ឋីប៉ុណ្ណឹងឲ្យចុះតម្រាំយើងស្ពានឡើងចិត្តថ្លង់ចេះបើកឡានវឹងគ្មានទិសអីផងអញ្ចឹងនឹងបនប៉ុណ្ណាណោះញោមនេះហើយអានិសង្ឃបននិយាយពីកវំបតិឯនោះវិញជាក្មេងគូក្មេងកបីឯនោះសោះចេញពីណែឃើញលោកចេញពីព្រៃមកឃ្លុំជាពទៅហាលក្តៅជ្រះថ្លាទៅកាប់មែកជ្រះយកមកវាយធ្វើជាមលុបប្រគេនលោកចំណាំទៅលោកឃ្លុំជាពទៅហ្នឹងកុំឲ្យលោកក្តៅឲ្យលោកមកលុបហើយវាបានឯងក៏មកលុបលោកក៏មកលុបដែរលោកមកឃ្លុំជាពទៅហ្នឹងព្រោះលោកនៅក្នុងព្រៃលោកអត់តន់ឃ្លុំទេលោកដាក់ជាពលើខ្លួនសិនដល់រៀបចូលភូមិបានលោកឃ្លុំអញ្ចឹងទៅឃ្លុំក្រុមមកលុបហ្នឹងស្រួលថ្ងៃក្រោយមកមេឃភ្លៀងធ្លាក់អាកន្លែងហ្នឹងទៅជាភក់ល្បាប់បែកម៉ាំអស់ឃើញលោកមកឈរក្នុងផុកក្នុងល្បាប់ហ្នឹងវាអត់កើតទៅជូនដីខ្សាច់យកមកចាក់ដាក់ទាំងរៀបដូចយើងថារើសដុំថ្មខ្លះដីខ្សាច់ខ្លះស្អីខ្លះយកមកក្រាលឲ្យវាស្អាតសម្រាប់គេឈរទុំជន់លើហ្នឹងទៅកុំឲ្យវាប្រឡាក់ផុកវាចាហើយក្មេងកបីនេះវាឆ្លាតធ្វើតែប៉ុណ្ណឹងទេញោមហើយលោកឃើញអញ្ចឹងលោកទៅទុំលើអាថ្មលើអាដីខ្សាច់គេរៀបឲ្យស្រួលហ្នឹងឃ្លុំជាពណ៌ទៅដូចស្រួលមួយយ៉ាងដែរណាអាហ្នឹងដូចយើងធ្វើប្រដាប់ងូតទឹកគេហៅថាស្ពានដែរធ្វើប្រដាប់ទុំងូតទឹកប្រដាប់អីឲ្យវាស្រួលអញ្ចឹងស្រាប់តែលោកនឹងធ្វើអញ្ចឹងទៅគាត់វាត្រេកអរក្មេងកបីសោះញោមឲ្យបានសុខមួយជាតិនោះសុខសប្បាយរហូតដល់តែស្លាប់ទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរដល់តែចុះមកត្រឡប់ជាមនុស្សហ្នឹងបានកើតជាព្រះកវំបតិនេះអស់ព្រះអរហន្តដតីលោកឆាន់ហើយលោកសឹងលោកសម្រាកក្នុងកុដិក្នុងសាលាក្នុងព្រះវិហារអីកវំបតិនេះអត់ទេតែលោកឆាន់ហើយលោកទៅសម្រាកនៅឋានសួគ៌កន្លែងលោកធ្លាប់ទៅកើតមុននោះមានដើមជ្រេះទឹកអីនៅពេញនោះដើមជ្រេះលោកធ្លាប់ធ្វើមលុបឲ្យគេនោះទៅដោះទឹកនៅឋានសួគ៌កន្លែងលោកនឹងតិចតិជុំណាអញ្ចឹងលោកឆាន់ហើយបាត់ពីវត្តមកសបកលោកទៅសឹងឲ្យឋានសួគ៌ហើយបានលោកចុះមកវិញព្រះកវំបតិនឹងហើយដែលគេគោរពគេបូជាចាត់ទុកថាព្រះអរហន្តមួយអង្គដែលគង់នៅទិសនិរដីនៃព្រះសម្ពុទ្ធចាស់ហើយកវំបតិយូរคล้ายមកជាព្រះខ្វាមបតិព្រះខ្វាមបតិនោះតាមពិតព្រះកវំបតិហើយកវំបតិនេះបានមកពីក្មេងកបីដែលចេះធ្វើមធ្យោបាយចម្លងគេដូចធ្វើស្ពានចម្លងផុកឲ្យគេចឹងដែរលោកបានចាក់ដីខ្សាច់ចាក់ស្អីកំរាលសម្រាប់គេទុំគេជន់ឥឡូវនេះគឺលោកបានសុខចម្រើននៅពៀនផុតទុកផុតភ័យបាត់ហើយញោមមើលឃើញដែរអញ្ចឹងអ្នកធ្វើផ្លូវឲ្យគេឆ្លងនេះហាក់ដូចជាឲ្យគេឆ្លងពីទុកទៅកាន់សុខឆ្លងពីលំបាកទៅកន្លែងស្រួលណាឆ្លងទៅរកសេចក្តីសុខឆ្លងទៅរកសេចក្តីចម្រើនដែលអាត្មាប្រៀបធៀបមិញអញ្ចឹងបើថាមនុស្សកំពុងតែឈឺប្រកាច់ប្រកិនប្រងយកទៅពេទ្យតែអាឡ័យអត់ទូកឆ្លងអាឡ័យអូសកាត់ទឹកនឹងឆ្លងចុះឆ្លងឡើងទៅដល់ពេទ្យផងក៏មិនដឹងដែរបើដូច្នេះហើយវាជាមធ្យោបាយមួយជួយសម្រួលដល់សេចក្តីសុខរបស់មនុស្សបានជាយើងនឹងវាបានសេចក្តីសុខណាស់ត្រឡប់មកវិញនោះសុខសទាតាមមេធាវីសុខੰសោអធិកចតិអ្នកណាមានប្រាជ្ញាឲ្យសេចក្តីសុខដល់អ្នកដទៃសេចក្តីសុខនោះរមែងបានមកខ្លួនយើងវិញអញ្ចឹងហើយបានជាអង្គនៃព្រះសម្មាសម្ពុទ្ធយើងនេះដែលព្រះអង្គជាស្ដេចអ្នកប្រាជ្ញជាកម្ពូលអ្នកប្រាជ្ញជាអ្នកចម្លងសត្វនិកឲ្យផុតចាកទុក្ខព្រះអង្គចម្លងខ្លួនព្រះអង្គបានទុក្ខបានសុខផុតទុក្ខបានសុខហើយចម្លងមនុស្សបានសេចក្តីសុខចម្រើនគឺព្រះអង្គខិតខំព្យាយាមសន្សំបន្ទុំសាងនៅបារមីនោះពីដើមដំបូងឡើយក៏ព្រះអង្គធ្វើជាស្ពានចម្លងចឹងដែរ
ពីព្រះសម្មាសម្ពុទ្ធពនាមទីបង្កត្រាស់ដឹងឡើងក្នុងលោកនឹងពពុទ្ធយើងនឹងយោនយកកំណើតកើតជាតបោះឈ្មោះសមេធបណ្ឌិតពេលនោះឯងប្រជាជនគេអរតនាយាងព្រះសម្មាសម្ពុទ្ធចូលទៅក្នុងព្រះនគរហើយគេទៅរៀបចំផ្លូវសម្រាប់ពពុទ្ធយាងមកហើយរៀបចំផ្លូវគេនាំគ្នាចែកអ្នកខ្លះយកប៉ណេះដុំអ្នកខ្លះយកប៉ណេះម៉ែត្ររៀបចំតនេះរៀបចំតនោះចែកទៅតបោះនឹងមកឃើញគេកំពុងតែធ្វើផ្លូវអញ្ចឹងសុំគេម្ដុំដែរចង់បានប៉ុនគេដែរសុំគេម្ដុំគេឲ្យម្ដុំទៅវាស់គេទៅយកមកធ្វើគេលើកដីចាក់គេដាក់សម្រាប់គេដាក់កតិចថ្មគេដាក់អីសពបែបយ៉ាងអាម៉េចតាមបច្ចេកទេសគេសម័យនោះព្រះសមេធបណ្ឌិតនេះព្រះអង្គលោកអាចប្រើរិទ្ធក៏បានដែរលើកធ្វើផ្លូវនឹងដោយរិទ្ធក៏បានដែរប៉ុន្តែលោកចង់ប្រើកម្លាំងពលកម្មឲ្យបានបនច្រើនដល់លខំធ្វើដោយកម្លាំងធ្វើអត់តាន់ហើយត្រាប់តែពពុទ្ធយាងមកតម្រងញោមពពុទ្ធយាងមកបថុចញើចហើយមិនដឹងធ្វើម៉េចយកខ្លួនឯងនឹងទៅក្រាបធ្វើស្ពានអានសល់មកដុំនោះមិនតាន់ហើយនោះយកខ្លួននឹងទៅក្រាបផ្លូវនឹងពុកធ្វើជាស្ពានឲ្យពពុទ្ធឆ្លងព្រះពុទ្ធលោកទ្រង់យាងជន់ឆ្លងជន់លើសមេតរបស់នឹងជន់នឹងយាងឆ្លងដើរមកដល់ត្រយខាងនេះមកភិក្ខុសង្ឃមុនមិនហ៊ានជន់ក៏វៀងទៅបានប្រពុតសម្ដែងប្រាប់ភិក្ខុសង្ឃថាមនាលភិក្ខុទាំងឡាយតបោះនេះណា4អសង្ខ័យមួយសែនកាប់ទៀតនឹងត្រាស់ជាប្រពុតមួយអង្គចម្លងសត្វផុតទុក្ខផុតភ័យប្រពុតនោះមាននាមថាព្រះសមណគោតមតបោះនេះកំពុងតែសាងបារមីអនាគតទៅនឹងបានត្រាស់ជាប្រពុតព្រានាមសមណគោតមរាប់ពីនេះទៅ4អសង្ខ័យនឹងមួយសែនកាប់ទៀតដល់ហើយហើយព្រះអង្គយន់យកកំណើតពីនោះមកកើតជាទេវតាជាមនុស្សទេវតាសាងបារមីចុះឡើងមកជាតិចុងក្រោយបានកើតមកជាពុទ្ធយើងនឹងឯងបានត្រាស់ដឹងហើយចម្លងសត្វផុតទុក្ខផុតភ័យយកមើលទាំងនេះមកពីអីមកពីអានិសង្ឃផ្ដើមដំបូងមកពីការកសាងស្ពានចឹងដែរពីដំបូងឡើងក៏ធ្វើស្ពានដែរវាមិនមែនថាមានបុណ្យតែម្យ៉ាងណាព្រះអង្គកសាងបារមី10បារមី30កសាងគ្រប់ទិសទាំងអស់ហើយក្នុងក៏មានមួយផ្នែកកសាងស្ពានកសាងអីដែរហើយមុនគេផងតាំងពីជំនាន់សមេតតបោះហើយយកខ្លួនឯងធ្វើជាស្ពានទៀតផងនោះអញ្ចឹងឃើញថាបានផលបានប្រយោជន៍សម្បានណាស់បានជាញោមញាតមាននិធាជ្រះថ្លាកសាងស្ពានសម្រាប់ឲ្យគេឆ្លងហើយការធ្វើបុណ្យឆ្លងស្ពាននេះទៀតសោតក៏ជាការអនុគ្រោះដល់ពុទ្ធបរិស័ទទាំងអស់ដែលមិនបានចូលរួមបច្ច័យកសាងស្ពាននឹងឲ្យបានចំណែកបុណ្យដែរញោមញាតបានអញ្ជើញមកចូលចាប់មគ្គផលរួមបុណ្យជាមួយនឹងក៏ឈ្មោះថាបានជាចំណែកម្ចាស់ស្ពាននឹងគេឯងដែរមិនមែនបានតែអ្នកម្ចាស់ស្ពានដែរយើងមកចូលបនថ្ងៃហ្នឹងក៏ឈ្មោះថាម្ចាស់គេឯងដែរបានគេឆ្លងនឹងអនុគ្រោះដល់អ្នកមិនបានចូលពីមុនផងហើយឆ្លងនេះទៀតសោតគឺញ៉ាំងសាមគ្គីធម៌រវាងគ្នានឹងគ្នាផងបើយើងមិនឆ្លងទេស្មើនេះយាយខ្លះកំពុងតែចិត្តបន្លែយាយខ្លះកំពុងតែដាំបាយនៅផ្ទះរៀងខ្លួនដោយសារមានកម្មវិធីបនឆ្លងស្ពានហ្នឹងក៏យើងមកជុំគ្នាញ៉ាំងសាមគ្គីធម៌មួយទៀតកើតការចម្រើនជាបនរបស់យើងផងដែរព្រោះថាបើសិនជាយើងមិនធ្វើបុណ្យនេះយើងធ្វើស្ពានវាបានបុណ្យហើយប៉ុន្តែមកធ្វើបុណ្យនេះទៀតសោតបានបុណ្យមកឈុលឡើងថែមទៀតប្រគេនចង្ហាន់ប្រសងក៏បានមកជ្រោចមកទៀតហើយស្ដាប់លោកទេសនាក៏បានមកក្រើតមកទៀតចម្រើនព្រះបរិត្តក៏មកក្រើតមកទៀតប្រគេនភេទជ្ជៈក៏មកក្រើតមកទៀតអញ្ចឹងមកជាប់បុណ្យឆ្លងស្ពាននេះយើងកើនបុណ្យបានមកសន្ធឹកទៀតអញ្ចឹងហើយបានគេមកធ្វើបុណ្យឆ្លងហើយឆ្លងឲ្យផុតពីអញផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈកុំឲ្យជាប់ជំពាក់ថាស្ពានអញរបស់អញលុយអញចាប់ពីពេលនេះទៅដាក់ជាសម្បត្តិសាធារណៈឬក៏ទុកឲ្យគេប្រើប្រាស់ចុះកុំឲ្យប្រកាន់ថាអញមិនហ៊ានឆ្លងនេះស្ពានគេស្ពានឯងអត់ទេប្រយោជន៍ទាំងអស់គ្នាអានឹងឆ្លងឲ្យផុតពីចិត្តកំណាញ់ពីជាប់ជំពាក់វខ្លាចកើតទៅជាកលាប់ជីងចក់មកចាំស្ពានកើតជាពុះនៅជាងកែបមកអែបក្បែរស្ពានចាំស្ពានអីដូច្នេះចិត្តកុំឲ្យវាជាប់ជំពាក់ដាក់ឲ្យដាច់ស្រឡះកុំឲ្យនៅអាឡោះអាឡៃអញមិនគួរសោះវិញបើទុកលុយទិញឡានជិះមានន័យទៅធ្វើស្ពានប្រហាន់លុយបើដូច្នេះហើយនាំឲ្យកពុបប៉ុនបើអញ្ចឹងមកឆ្លងឲ្យដាច់ចិត្តស្រឡះឲ្យជ្រះថ្លាកើតបុណ្យតម្រងទៅបំពេញចេតនាទាំង3ឲ្យពេញបបចេតនាមុញ្ញនចេតនាអបរាបរចេតនាហើយមិនតែប៉ុណ្ណោះទៀតសោតនាំគ្នាស្ដាប់ពធទេសនាក្នុងកម្មវិធីបុណ្យឆ្លងនេះជាបច្ច័យជាហេតុផលមួយធ្វើឲ្យយើងនឹងឯងទៅសៀខ្លួនមករកផ្លូវត្រូវដើម្បីឆ្លងចេញសេចក្តីទុក្ខ
ក្នុងវិលវត្តសង្សារគេហៅថាលោតឆ្លងចេញអំពីអន្លង់ទាំង4អញ្ចឹងធ្វើស្ពាននឹងឆ្លងស្ពាននេះដូចនាំបរិស័ទឆ្លងអន្លង់ទាំង4ដែរកាមោខៈពវោខៈទិដ្ឋោខៈអវិជោខៈដែលជាចំនួនដែលជាអន្លង់ជន់បលិចសាស្ត្រឲ្យរងទុកឲ្យវិលវល់ក្នុងវិលវត្តសង្សារអន្លង់គឺកាមោខៈគឺសេចក្តីប្រាថ្នាពវោខៈគឺភពឲ្យយើងកើតម្ដងនរកប្រែតម្ដងទេវតាមនុស្សនឹងទិដ្ឋោខៈចេះតែយល់ខុសអញ្ចេះយល់ខុសអញ្ចោះបានជាទាញចិត្តទាញកាយនឹងឲ្យធ្វើកម្មខុសទៅវិលវល់នៅក្នុងនឹងហើយអវិជោខៈសេចក្តីងងឹតងងុលល្ងងដែលយើងវាបិទបាំងរាំងមិនឲ្យយើងចេញផុតឥឡូវយើងនាំគ្នាឆ្លងចេញអំពីអន្លង់នេះបានដោយសារអីឥឡូវយើងឆ្លងចេញពីទុក្ខលំបាកដោយសារស្ពានចោះចង់ឆ្លងចេញពីអន្លង់នេះបានអីធ្វើស្ពានលោកថាសទ្ធាយៈតរតិអោខាំងចង់ឆ្លងចេញពីអន្លង់នឹងបានតលតែមានសទ្ធាអបមាទេអ្នកអនវាំងឆ្លងវិលវត្តសង្សារមហាធំធេងនេះទៅបានដោយសេចក្តីមិនប្រមាទវិរិយនតុកមច្ចេតិឆ្លងចាក់សេចក្តីទុកបានតតព្យាយាមបញ្ញាយៈបរិសុទ្ធតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាឥឡូវយើងឆ្លងអន្លង់នេះបានដោយសារសទ្ធាដោយសារសទ្ធាមែនទេអត់ថាដោយសារសទ្ធាមែនណាបើកុំតែមានសទ្ធាមិនមកទេយាយតាចាស់ចំណាស់ប៉ុណ្ណេះជឿចកេះជឿចគង់ប្របាក់ផ្លូវឆ្ងាយផ្ទះឆ្ងាយអ្នកខ្លះនៅរហូតសហរដ្ឋអាមេរិកអីក៏តស៊ូមកដែរហ្នឹងបើកុំមានសទ្ធាមិនមកទេសទ្ធាពីជាសទ្ធាជាពូជសទ្ធាកាលៈសទ្ធាជាគ្រឿងចម្បាំងច្បាំងជាមួយអាសេចក្តីខ្ជិលកិលេសដែលវារារាំងហ្នឹងសេចក្តីកំណាញ់ហ្នឹងសទ្ធាស្នេហៈសទ្ធានឹងជាជាប់កៅបិទចិត្តជាប់ជាមួយពុទ្ធសាសនាណាឯងអូសទាញទៅណាឲ្យប្រាក់ខែណាក៏មិនទៅដែរព្រោះដូនតាខ្ញុំជឿអញ្ចឹងមកទៅហើយខ្ញុំមានវប្បធម៌ប្រពៃណីសាសនាខ្ញុំហើយសទ្ធានាវាសទ្ធាជាគ្រឿងចម្លងទ្រព្យយើងនឹងឯងព្រោះយើងស្លាប់ទៅវាអត់មានធ្វើបុណ្យអត់យកទៅរួចទេប៉ុន្តែបើធ្វើបុណ្យកម្មវិតាតែងមកកើតចំមកកន្លែងមានបានទៀតប៉ុន្តែបើអត់មានធ្វើបុណ្យស្លាប់ទៅតែខ្លួនទៅទេទុកទ្រព្យឲ្យគេទាំងអស់ហើយទៅកើតខ្វះបុណ្យកើតចំមកកន្លែងអស់បើដូច្នេះហើយសទ្ធាជាគ្រឿងចម្លងទ្រព្យនឹងទៅទៀតបានគេថាសទ្ធាធនៈសទ្ធាជាទ្រព្យសទ្ធិន្ទ្រិយៈសទ្ធាជាធំតែមានសទ្ធាហើយនៅអាមេរិកនៅបារាំងកាណាដាក៏មកដែរប៉ុន្តែបើអត់សទ្ធាទេ2ចំាមពីស្ពានក៏មិនខ្ចីមកដែរហើយបើថាមានសទ្ធាឆ្ងាយក៏មករួចដែរបានគេថាសទ្ធានេះជាធំណាស់ហើយមនុស្សមានសទ្ធាគេចំណាំអីថាមនុស្សមានសទ្ធាដែលអាចឆ្លងលងនឹងទៅរួចនឹងគេចំណាំមនុស្សមានសទ្ធាមានលក្ខណៈ3យ៉ាងទី1មនុស្សមានសទ្ធានេះចូលចិត្តស្ដាប់អ្នកទេសនាមិនប្រកាន់ថាលោកណាអាចារ្យណាទេចូលចិត្តស្ដាប់ទេសនាការព្រៀនបដៅការអប់រំរបស់លោកគ្រូសាស្ត្រាចារ្យអ្នកប្រាជ្ញនាខុសត្រូវយ៉ាងណាស្ដាប់យកមកពិចារណារហេតុផលកន្លែងណាល្អក៏អនុវត្តតាមកន្លែងណាមិនកើតក៏បោះចោលចូលចិត្តស្ដាប់មិនប្រកាន់ឲ្យតែអ្នកចូលចិត្តស្ដាប់ធម៌ទេសនាស្ដាប់ពាក្យព្រៀនបដៅហៅថាអ្នកមានសទ្ធាលក្ខណៈទី1លក្ខណៈទី2គឺចូលចិត្តស្វែងរកជួបអ្នកធ្វើអំពើល្អជាអ្នកមានគុណធម៌ជាអ្នកបួសជាអ្នកកាន់សិលជាអ្នកទៀងត្រង់ជាអ្នកប្រតិបត្តិត្រឹមត្រូវល្អសីលវតាំងទេសនកាមោចូលចិត្តស្វែងរកអ្នកមានសិលអ្នកប្រព្រឹត្តល្អចេះតែទៅសែកគប់ទៅរាប់អានជាមួយនឹងអ្នកល្អឯទី3ទានណាំងចូលចិត្តបរិច្ចាគទានតាមមានតាមបានតិចតួចស្ដួចស្ដាងចេះតែជួយចែករំលែកបើដូច្នេះអ្នកណាមានលក្ខណៈ3យ៉ាងហ្នឹងគេហៅថាអ្នកមានសទ្ធាហើយមានសទ្ធាបានមកធ្វើបុណ្យនឹងកើតហើយអ្នកមានសទ្ធាអានិសង្ឃនៃអ្នកមានសទ្ធានេះនឹងបានយ៉ាងណាដែរព្រះពុទ្ធអនុគ្រោះមុនគេព្រះអង្គត្រាស់ដឹងអនុគ្រោះអ្នកមានសទ្ធាមុនគេព្រះអង្គសម្ដែងធម៌ឲ្យមុនគេហើយបានជួបនឹងព្រះបានស្ដាប់ធម៌មុនគេព្រះអង្គនិមន្តចូលទៅមុនគេយើងបានទៅរកព្រះពុទ្ធនឹងមុនគេក៏ដោយសារតែយើងមានសទ្ធាបានស្ដាប់ធម៌មុនគេជួបព្រះមុនគេសពយ៉ាងហ្នឹងលោកសម្ដែងចេះខ្ញុំមនុស្សយើងដែលទៅទីណាខ្លះក៏ទៅជួបសុខខ្លះក៏ទៅជួបទុក្ខខ្លះក៏ទៅបានជោគជ័យខ្លះក៏ទៅមិនបានជោគជ័យទៅរកទទួលទានទៅរស់នៅទីចិត្តទីឆ្ងាយអ្នកខ្លះទៅណាមកណាចេះតែជួបលៀបជួបហេងជួបសុខជួបចម្រើនអ្នកខ្លះទៅចេះតែជួបសោយតើពីរប្រភេទហ្នឹងមកពីអីគេថាអ្នកដែលមានបជាប្រៃទៅណាគេស្រឡាញ់គេចូលចិត្តគេបូជាជានិច្ចជានិរន្តរ៍មកហ្នឹងគេថាមកពីនៅនឹងមនុស្សមានសទ្ធាអានិសង្ឃរបស់សទ្ធាទេពីព្រោះរឿងរ៉ាវនេះពីសម័យព្រះចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមដាក់អីវ៉ាន់ហ្នឹងដាក់500អទេសមក
Ôi thoại bậc kiên bà ông ở hai sầm rạ nơi sẽ đạp thò bà ông nơi nắng ở mặt khai đó là tập lọp từ vinh bà chia chun sờ lanh cọt che từ bị yon ni yon nu khla đặt đôn đặt khao đặt tờ sọ tờ lạnh là bơi gì chăng thế nó đặt pin ao ya tê năng kia đặt ni đặt nu ao cái tờ tê pram rồi mau pin tập lọp từ vinh pin là đại đó là chẳng tới pe hà nón ngon là món cho được thoại công xua bọn áo chặt tất cả hấp bật đấy mà căn phần nạ bọn ấy văn đặt pram rồi tê máu bậc kiên bọn ở hỏi lấy từ vinh cái đặt pin vinh với trong xuân tích ở cho bữa quạt mà căn phần nạ bọn kia sờ lanh kia cột bô chia con chân cho bữa quạt từ sọc sen từ nơi cả lanh đầu tây miền kia nó là sâu kia sờ lanh kia bô chia con chẳng đài tê bọn ban bậc thàn nó nói anh đi xong nè miền sự thiê tê mà nụ ní nè từ ngày na có kia sờ lanh kia bô chia chỉ nơi chỉ nè ron đai mìnhแต่มากันสำนักปองที่ตื้อตีกลายนาโดยกิสลันกิโจจัดกิอนัดกิอโซกิลึกกิตำกังกิตำลังยุกิตำลังสักกิโบเชียจินในจินร้อนบ้านปองเลือกลางทัศโทไซเลนสัมปันเอาเยาสาวโพเกะสัมมาปิเตายังปเตสังใครจะเตตัดตัดเทปโปชิเตาในซองเนี่ยเมียนเสถียรหนึ่งเมียนสาวนิโกปโรปเตนาสรกนาคาดนานิกุมนากลายนาตายแต่เมียนกิสลันกิโจจัดกิอนัดกิอโซลึกตำกังตำลังยุตำลังสักเตยนาโจกใจยน้องเตยนาสอกไอ้น้องไอ้จังหายมนุษย์ได้เมียนเสถียรแต่ในสรกนาคาดนาปเตนาก็สอกได้นะโยมในซองเนี่ยเมียนเสถียรแท้แช่จังเนี่ยเมียนเสถียรแต่นาก็สอกอะไรที่เมียนเสถียรเธอบอลดำปูนี่ต่อแต่หมกเตียนหายโดยเฉพาะนั่งแต่ตัวบ้านสิกระไดสอกจำร้องจำรานโยมเยี่ยตึงอ้อคะแนนนั่งบ้านแต่ตัวพอนั่งไอ้บ้านสอกบ้านจำรานโดยคะแนนการวิธีนี้กลายปิดลองสเปียนเคยเมียนดักทาจำรานไปจนจูนโยมลูกเยี่ยวบาสิกาสาวจามให้มวยนาเต้าโยมนั่งไงให้จำรานในบ้านมาโรยซาไม่มาโรยสายโยมไปบ้านแวงต่อตึงมกมนุษย์ยืงนะโยมบางเมียนกำเปียปีมุนเมามนุษย์นั่งทั่วเอาอายุไขดอลเปลอายุกำเปียไปเตยสลับกิจอดรูดอัตมาทลอกเตยบอลกระทันมวยเมียนมาจากกระทันนู้อัดเห็นโจลขนมปะเฮียได้ก็ทากอดในขมายเนี่ยก่อนตอนทั่วกระทันนี่ก็คลัดสลับป้ากอดจงรู้ให้บานแวงจำมาไพ่30 năm tiếpจำกอดทั่วกระทันบานกอดทานจังหายกอดเจนมักรู้ธนาจะได้จ่อสลับมุนกี่ถึงให้จังบ้านทับใบชีวิตเตยสลับเฮ้ยไหนเชียตัวนาก็เวมันรวยให้มวยเตี้ยลูกเย่ในไอ้ปัญญาเรียใส่กิจทางไอ้ทั้งเรียใส่ทะเลฉันอันมันเห็นเตยกระทันนี่คลายกรูธนาจะได้จ่อสลับนะเฮ้ยที่เตยรอนให้กอดมันเตยเท่ไงนั่งมันเตยเท่ดักไปอีในสำรานหนึ่งเตี้ยสลับตะเก็บบาดลานเนาะบาดจิโก้เวียนบอกโจลขนมเตี้ยน้องแต่บอกกอดสลับตอขนมเตี้ยเฮ้ยวิตยน้ำแต่วิมรกอดไอ้นั่งตัวละคืนเนี่ยอาลานเนาะได้จิโก้น้องบานทาชีวิตเตยสลับเวียนจังเชียมใส่สบายหายอันนั้นกำเปียปีมนเมาเฮ้ยเนี่ยคลาสลับโดยครูทอมมาจีดเนี่ยคลาติดสลับโดยซาจุงงือโดยซาอดใบเนี่ยคลาอายุจ้าบานสลับเนี่ยคลาเขมงบานสลับเกี่ยหายทาสลับกาละเมรณะสลับตรำตรตามคาดอากาละเมรณะสลับหนึ่งไอ้ก็มันตรำตรตามกาลอายุมันตอนตรสลับพังสลับตั้งเขมงตั้งสดายนะลูกรวมสิกระไดสลับตั้งออทามินบุญบางเชี่ยมนุษย์เจตสลับตั้งมาปีหายบุญหายตีมุ้ยเกี่ยวทาอายุขยะมรณะเบออายุให้มันรู้เลยปีปรวมมนุษย์ยังบานตะลึงมาโรยตั้งจุดหนึ่งไอ้มันอาจปรามโรยเลยไอ้จังตะลึงปีมาโรยให้ดอลเตอร์สลับอันนั้นไปซ่อมตามวีได้ปัณตีปีกี่หายทากรรมขยะมรณะสลับได้ออกบอลสลับได้ออกบอลนั่งกี่อาจุยบ้านปีปรวมนุษย์รู้นั่งอาศัยเมียนบอลพองต่อออกบอลสลับเนี่ยสลับได้ซาออกบอลโยมเย็ดจะนำใจเนี่ยคลากอดยัยท่ากลมตึกกึดกลมตึกควงมือแต่ท่าเอาตะโรลุยไอเมียนใจใบเมียนหกเตยทางศกทางซัวหนึ่งนั่งให้เอาแต่เมียนลอยใจใบหกเตยวิศกวิซัวเป็นเปลี่ยนให้บักตะโรไอขบวนเรื่องบอลเตียนในแต่เอาแต่เมียนลอยใจเมียนใบหกเตยศกก็ปันไตเนี่ยสลับอายุมาเพย์30-50 ล้านโน่นน้องสตออกใบสตออกลุยสลับจอนลุยมาก็โนก็เมียนเลยติงลานหอยสลับเมียนเตียหอยสลับถูกเตียทำไมเอาจะลานหอยสลับเลยในเมียนมาสัมผัสเมียนต่างเล็บเมียนต่างยุสะที่ท้องเฮ้ยตำลานเล็บลานยุบานตอนบานกะละใครต้องสลับก็เมียนเนาะเลยในเมียนใจเราดอดดักตึกเป็ดสกปฏิเกปฏิไอเนี่ยนะกรอนนัทไลตีเป็ดมายุบปี$700ก็สกจัด
ហើយលុយនៅមានមកណោឥឡូវស្លាប់ទាំង20 30 40ចោលលុយចោលកាក់នោះអានឹងមិនវិញក្រែងថាឲ្យតែមានបាយមានលុយចាយក្រែងសុកឲ្យនៅពៀនហ្នឹងហើយឥឡូវមិនក៏ស្លាប់ដែរថាកុំភ្លេចលុយកាក់ទ្រព្យសម្បត្តិនៅមានក៏ដោយក៏ប៉ុន្តែបើអស់បនត្រត្រង់ជីវិតស្លាប់ចោលលុយហ្នឹងបានជាក្នុងសាសនានេះឲ្យមនុស្សយើងធ្វើសេចក្តីល្អសម្រាប់ទ្រត្រង់ជីវិតផងតើអត់មានសេចក្តីល្អវាមិនរស់ទេដូចដើមឈើមិនដាក់ជីមិនថែទាំកុំអាងតែដីពេកវាអាចស្លាប់ទៅដែរអញ្ចឹងហើយវាមិនមែនថាស្លាប់ដោយសារតែដីស្លាប់ដោយសារតែទឹកស្លាប់ដោយសារកម្ដៅក៏មានដោយសារខ្យល់ក៏មានដោយសារអ្វីមកបៀតបៀនក៏មានអញ្ចឹងជីវិតមនុស្សយើងបើស្លាប់ដោយសារអស់បាយយើងរកបាយមកបន្ថែមបើស្លាប់ដោយសារជំងឺយើងត្រូវរកថ្នាំហើយបើសិនជាស្លាប់ដោយសារលេបថ្នាំខុសអានឹងយើងត្រូវគោរពវិជ្ជាបញ្ជាហើយបើស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍យើងត្រូវប្រុងប្រយ័ត្នហើយបើស្លាប់ដោយសារអស់បុណ្យយើងត្រូវបញ្ចូលបុណ្យនៅថែមកុំឲ្យឆាប់អស់បុណ្យហើយបញ្ចូលបុណ្យនៅថែមនឹងអាម៉េចគឺធ្វើបុណ្យចម្រើនបញ្ជននឹងបញ្ចូលបុណ្យនៅគាត់កុំឲ្យគាត់ឆាប់អស់នឹងឯងនាងសេរនីអាយុ18ឆ្នាំកើតឡើងមកជាបតិចផ្ដាសាមើលងាយយាយតាសត្វតែឆោតទៅជឿស្អីបុណ្យបាបនរកប្រែតទេវតាអីវាគ្មានទេនាងនឹងតែប្រពៃណីវប្បធម៌ជាតិសាសន៍ខ្លួនឯងក៏អត់ចេះដែរម្ល៉េះហើយសម្គាល់តែខ្លួនឯងនឹងជាអ្នកចេះជាអ្នកដឹងត្រឹមត្រូវជាងគេម្ល៉េះហើយស្ដីឲ្យទាំងម្ដាយខ្លួនឯងទៅទៀតថ្ងៃមួយនាងដើរចូលទៅក្នុងវត្តចំថ្ងៃឧបោសថស្រាប់តែយាយគាត់ហៅថាណែចៅអើយម្នេះមករៀបចំភេសជ្ជៈប្រគេនប្រសងលោកធ្វើបោសុតធ្វើបុណ្យធ្វើទានគេណាចៅស្រាប់តែងាកមកស្ដីឲ្យទៅមកវាហួសពេលហើយវាហួសសម័យហើយវាចាស់កម្រិលពេកហើយយាយឯងអស់ហ្នឹងឆោតនៅជឿស្អីមានទេវតាមានរូបប្រែតអីទៀតម្ល៉េះហើយយាយឯងអស់ហ្នឹងនៅចាញ់បោកគេឆោតស្ដីឲ្យយាយនឹងល្មមតែមកស្ពឹកមកចាញ់ត្រឡប់ទៅផ្ទះទៅយាយងាកមើលមុខគ្នាឯងហៅគេធ្វើបុណ្យគេស្ដីឲ្យឯងហ្មងហើយគេអាយុទៅ8 10អត់នឹងធ្វើមិនទេពធគេស្ដាប់ច្បាប់គេមិនអាននឹងគេចេះចាំពីណាមកក៏មិនមាត់នាងធ្វើដំណើរទៅដល់ផ្ទះនាងវិញបាន2 3ថ្ងៃខ្យល់ក៏ស្លាប់ទៅទាំងក្មេងណែរឿងវានៅតំណឹងកុំថាតលចាស់ស្លាប់ក្មេងក៏ចេះស្លាប់ដែរណាតែអត់មានគុណធម៌ទ្រទ្រង់ជីវិតគ្រោះថ្នាក់មើលមិនឃើញទេកុំប្រហែលឲ្យសោះអត់បានទេរឿងនេះលេងបាល់ថ្ងៃមិញយប់ស្លាប់ក៏មានដែរអាត្មារកជួបអស់ហើយពីថ្ងៃនៅលេងសកកឹកជាមួយគ្នាយប់ទាំងបេះដូងស្លាប់ខ្យល់កស្លាប់ក៏តែមានដែរបើដូច្នេះហើយនាងនឹងខ្យល់កស្លាប់ហើយស្រាប់តែវាអត់មានបុណ្យអីសោះអស់អង្គេយាយតាធ្លាប់ធ្វើសិលធ្វើទានស្លាប់មកកើតជាមនុស្សវិញកើតជាទេវតាហើយនាងនឹងវាអត់មានពូជបុណ្យនាំមកកើតជាមនុស្សស្លាប់ទៅកើតជាប្រែតកលែងព្រៃគេចោលខ្មោចហើយនាងនៅនឹងលូនលិតខ្ទុះឈាមកម្រងសាកសពជាកំណើតមួយដែលហៅថាកំណើតព្រលឹងរឿងនេះមាននៅក្នុងបត្រៃបិដកភាគ56ដល់ពេលមួយនោះនាងសេរនីនេះណាញោមស្រាប់តែ3-4 ឆ្នាំក្រោយមកតាអ្នកស្រុកនាងរស់ស៊ីលក់ដូរបរទេសដឹកអីដើរលក់ទៅយប់តាណាក៏ដេកតានឹងដល់ពេលកន្លែងព្រៃហ្នឹងវាល្ងាចទៅដោះអាទេសឈប់សម្រាកនៅតានឹងប្រលប់គេថាម៉ោងខ្មៅចេញដើររស់ស៊ីនាងហ្នឹងជាកំណើតព្រលឹងជាអតិសមានកាយមានរូបកាយមិនប្រកបស្រាប់តែចេញមកដើររស់ស៊ីក៏លេចឃើញតាហ្នឹងស្គាល់ហ៎តានេះអ្នកស្រុកភូមិជាមួយឯងដែរឯងមើលគាត់ឃើញប៉ុន្តែគាត់មើលឯងអត់ឃើញព្រោះឯងមិនមែនមនុស្សឯងជាកំណើតមួយដែលកំណើតព្រលឹងនៅលើដីនេះម្ល៉េះហើយគាត់ក៏នឹកថាចង់ឲ្យឃើញតតែនិមិត្តឲ្យឃើញភ្នែកស្រស់និមិត្តឲ្យឃើញភ្នែកស្រស់ភ្លាមតានោះភ្ញាក់ឲ្យកញ្ញាណាខ្មោចព្រាយបិសាចចង់លងប្រឡាត់ខ្ញុំមែនទេបាននាងនឹងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរលោកតាមានចាំទេតានោះគាត់នឹកឃើញចៅសេរនីស្លាប់មក 3-4 ឆ្នាំហើយហើយចៅឯងទៅកើតនៅណាថាខ្ញុំកើតមកជាប្រែតដងទុកលំបាកជាកំណើតអតិសមានកាយមានរូបរាងកាយមិនប្រកបជាកំណើតព្រលឹងនៅលើដីនេះដែររស់នៅក្នុងព្រៃកន្លែងគេចោលខ្មោចដើរលិតខ្ទុះឈាមកម្រងសាកសពមុតលិមុតនៅទីនេះខ្ញុំកំសត់លំបាកណាស់លោកតាខ្ញុំមានកម្មមិនអាចទៅស្រុកបានចុះម៉ែខ្ញុំគាត់សុខទុក្ខយ៉ាងណាហើយតាថានាងម្ដាយរបស់នាងសុខសប្បាយធម្មតាទេប៉ុន្តែគាត់ចាស់ជារាហើយលោកតាខ្ញុំសូមផ្ដាំប្រាប់ម៉ែខ្ញុំផងខ្ញុំកប់មាស4សែនកហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនោះមកបែងជា2មួយចំណែកធ្វើបុណ្យនៅខ្ញុំផងមួយចំណែកទុកឲ្យគាត់ចាយវាចុះបើគាត់មិនធ្វើបុណ្យនៅខ្ញុំទេមិនដឹងថាខែឆ្នាំណាខ្ញុំនឹងបានចាប់កំណើតកើតជាមនុស្សវិញឡើយផ្ដាំប៉ុណ្ណឹងបាត់សមោលទៅវិញបាត់តានោះក៏សម្រាកនៅនឹងមួយយប់ទៅ
ចេះសម្រាប់លក់ដែរឃើញបណ្ដេះហាអាត្មាមិនរួលមិនលក់ទេចាំមើលក្រែងមកទៀតតាសម្រាប់នៅក្នុងលក់មកយកព្រឹកឡើងបោះអាទេសចេញហោហែតាមផ្លូវមកច្រើនខែច្រើនថ្ងៃមកដល់មុខផ្ទះនាងហ្នឹងឈប់អាទេសរត់ទៅប្រាប់យាយថាយាយយាយខ្ញុំជួបកូនយាយឯងយាយខ្ញុំជួបកូនយាយឯនោះកំពុងតែឈឺដេកទទួលភួយសៅម៉ាំងងើបប៉ាងភួយដោយភួយខ្នល់ហាជួបកូនខ្ញុំនៅណាជួបកូនខ្ញុំនៅណាថាលោកយាយហើយគ្នានឹងកើតជាប្រែតបង្ហាញរូបរាងកាយនៅព្រៃគេចោលខ្មោចឯណោះគ្នាលំបាកណាស់លោកយាយហើយអ្នកនាងផ្ដាំថាអញ្ចេះមានមាសនឹង4សែនកហបណៈនៅក្រមក្រែកន្លែងនាងដេកឲ្យយាយនឹងកាយមកបែងជា2មកចំណែកធ្វើបុណ្យឲ្យនាងមកចំណែកទុកចាយនាងថាបើយាយមិនជួយនាងទេមិនដឹងខែឆ្នាំណានាងបានរួចពីកំណើតនឹងមកកើតជាមនុស្សគេទេយាយលឺតែប៉ុណ្ណឹងទាញជានីតិជីកតែមកប៉ាំងកាយរមើលក្រមក្រែនឹងរកឃើញបានមែន4សែនកហបណៈពេលនោះយកមាសមកអង្គុយកាន់សំណោះកូនគិតតែមិនខ្ញុំកូនហើយកូនចង់មានកូនចង់បានកូនកើតឡើងកូនចង់រស់កូនចង់មានកូនចង់បានប៉ុន្តែកូនមិនជឿរឿងបុណ្យសោះកូនមិនបានធ្វើគុណធម៌សម្រាប់ជីវិតកូនសោះដូច្នេះហើយដូចដាំឈើអត់ដាក់ជីអត់ថែទាំអញ្ចឹងកូនហើយកូនចង់មានកូនចង់បានប៉ុន្តែកូនអត់មានសេចក្តីល្អអត់មានគុណធម៌ឃើញទេកូនអត់បានចាយទ្រព្យសម្បត្តិកូនទេកូនស្លាប់ទៅទាំងក្មេងចោលទ្រព្យសម្បត្តិអញ្ចឹងបើកូនចង់មានចង់បានបើកូនមានសេចក្តីល្អខ្លះកូននឹងបានសុខកូននឹងរស់បានចាយទ្រព្យហ្នឹងឥឡូវកូនសុំទ្រព្យមកកណោទីបំផុតកូនអត់បានចាយស្លាប់ទៅចោលទៅទេណែអាតំណឹងដែរតែស្លាប់ដោយសារអស់បុណ្យខ្ញុំមើលឃើញនេះទ្រព្យនៅមានតែប៉ុន្តែស្លាប់ចោលទ្រព្យហ្នឹងបានម៉ែនឹងអាណិតថាអញ្ចឹងចាំម៉ែធ្វើបុណ្យឲ្យក៏ធ្វើបុណ្យឧទ្ទិសទៅឲ្យកូននឹងទៅកូននឹងក៏រួចពីកំណើតប្រែតនោះកើតក្នុងសម្បត្តិជាទេវធីតាហោះមកបង្ហាញខ្លួនថ្វាយអង្គមសូមអរគុណម៉ែហើយលាម៉ែទៅសោយសម្បត្តិទឹកក្នុងឋានសួគ៌ទៅរឿងរ៉ាវនេះបញ្ជាក់ឲ្យឃើញថាណែបើសិនជាមនុស្សមិនមានសេចក្តីល្អមិនមានបុណ្យនៅក្នុងខ្លួនទេអាចស្លាប់ចោលអាយុជីវិតអាចស្លាប់ចោលរូបរាងកាយទៅក្នុងវ័យក្មេងតែនឹងគេថាស្លាប់ដោយសារអស់បុណ្យណាញោមហើយមួយទៀតស្លាប់ដោយសារអស់ទាំងអាយុទាំងបុណ្យគេហៅថាឧបយខយមរណៈស្លាប់ដំណាលគ្នាមួយទៀតឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់ហើយបើកម្មពៀចូលមកកាត់ផ្ដាច់អានឹងយើងធ្វើពិធីបុណ្យនេះក៏រំលោះរំលាងកម្មពៀដែរដូចជាអាចារ្យខ្លះរៀបចំពូនភ្នំខ្សាច់រៀបចំនាំគ្នាសូត្រធម៌យេកេរៀបចំឲ្យម្ចាស់ទានប្រធានបុណ្យនឹងចូលមកនមស្ការប្រតនត្រ័យហើយចូលមកទទួលយកត្រៃសរណគមថ្វាយខ្លួនជាឧបាសកថ្វាយខ្លួនជាឧបាសិកាស្ដាប់លោកចម្រើនព្រះបរិត្យម្លោះហើយគឺថាឲ្យคลายខ្លួនជាកូនសិស្សព្រះជាកូនចៅព្រះធ្វើឲ្យនៅនឹងឯងអមនុស្សខ្មោចព្រាយដែលវាចងកម្មចងពៀជាមួយនឹងវាដូរចិត្តវាលែងយកទៅវាទុកឲ្យមនុស្សនឹងរស់អាយុបានវែងចេះបានជាគេចង់ចម្រើនបជនគេឲ្យលោកយាយនឹងមកទទួលត្រៃសរណគមទទួលសិលជាកូនចៅព្រះហើយស្ដាប់ព្រះបរិត្យទៅនឹងតាមបែបសាសនាពីព្រោះអមនុស្សខ្មោចព្រាយសត្វធាតុណាដែលយើងធ្លាប់មានបាបកម្មជាមួយដែលគេចងពៀជាមួយយើងគេឃើញយើងคล้ายជាកូនចៅព្រះអញ្ចឹងគេដូរចិត្តណាដូចជាអាយុវឌ្ឍនកុមារកើតឡើងទំនាយថា7ថ្ងៃទៀតត្រូវស្លាប់ហ่าឪពុកភ័យណាស់ខ្លាចកូនស្លាប់ហើយសួរតបោះរមជ្ឈបាយធ្វើម៉េចតបោះជាពួកម៉ាថាយើងមិនដឹងទេទៅសួរព្រះទៅបានមកសួរពុទ្ធព្រះអង្គថានិមន្តព្រះសង្ឃចម្រើនព្រះបរិត្តឲ្យនិមន្តព្រះសង្ឃចម្រើនព្រះបរិត្ត7យប់គ្រប់7ថ្ងៃព្រះអង្គយាងមកស្រាប់តែអមនុស្សនឹងវាប្រុងមកយកកូននឹងមែនណាញោមវាក៏លេចឃើញពុទ្ធធម៌ប្រសងវាក៏លេចឃើញប្រសងឃើញពុទ្ធហើយនឹកថាឯងវាសិលទៀបជាងគេមិននានហោះពីលើគេហើយគេខ្លាចជាកូនចៅព្រះហើយទុកឲ្យគេរស់ចុះអញ្ចឹងលែងបៀតបៀនគេដូរចិត្តលែងយកជីវិតកូននឹងគេត្រឡប់ទៅវិញកូននឹងថា7ថ្ងៃស្លាប់សោះឥឡូវអាយុបាន120ណាញោមមើលឃើញដែរមកពីអមនុស្សមួយចំនួនដែលចងពៀងយើងគេដូរចិត្តក្រោយពីយើងខ្លាចជាឧបាសកឧបាសិកាហ្នឹងវាមានពួកម៉ាក់2នាក់ទៀតឯនោះម្នាក់នោះគេមានសិល5ចាំសិល8ម្នាក់មិនដែលមានសិលសោះហើយអ្នកមិនដែលមានសិលហ្នឹងវាមានកម្មពៀជាមួយអមនុស្សដែលវាត្រូវមកយកហើយបើអមនុស្សនឹងមកយកគឺជាបាច់កយកយើងបានត្រឹមតែឃើញហៅថាដូចជាមនុស្សនឹងខ្យល់កឬក៏កាំងបេះដូងស្លាប់អីអញ្ចឹងទៅហើយដូច្នេះពេលអមនុស្សនឹងមកយកវាចំថ្ងៃដែលពួកម៉ាក់អ្នកមានសិលនឹងមកលេងដល់ពួកម៉ាក់នឹងវាមកលេងមកដេកនឹងផ្ទះនឹងគ្រប់7ថ្ងៃអត់ទៅណានៅទៅសូត្រធម៌ហ្នឹងហើយមនុស្សនេះមិនចូលចិត្តធម៌អាយ
mà số đại chia và miền đánh bộ mà đó chỉ trộm sẽ đạp là hốt đòi bầm bờ ngay bộ mà nó còn lia tranh được lọc từ bên mà nó về mình hiền châu phía nó bên đây tập buôn hàng cài lốp mưa cho mưa láng anh miền châu để con nông miền sal anh với bà là mấy tiệc trên con nông mình hiền châu đó là thằng ngày thì bầm bờ bà đó nó tranh từ bạc tới sạp ta mà nó châu tới đi mới được khơi này sao bà đó nó xua thằng anh tới na thà dương mà do chỉ vật này anh đời xa cầm pia chỉ mưa kia pia tay tạ màu lấy dương theo mà do chỉ vật này anh dương mà chăm bầm bờ ngay á phần bộ mà này anh với miền sal nạc cùng nên nâng dương mình hiền châu là lấy cái tới bát áo dương mà chụp bạch coi do này nhá bà đâu nó thằng com ấy com do chỉ biết khi nhóm có miền sal nạc cùng đây thế này anh mình đang miền đấy khi nhóm miền sal nạc cùng chỉ mới nhầm số đây sẽ đáp bột thang sal năng để cha mỹ thom yang sal năng để cha mỹ sang khang sal năng để cha mỹ trẻ dữ mạnh bộ mà số đã chị mà tất trẻ ban vào nắng mà nuôi bia cất khơi lư thà còn nắng trẻ mền propia nắng miền này thật nhóm sống đo nơi bột bột thò và xong chỉ ti bằng ti lực nó bài chẳng kê con trai pre đá cái đo nơi bột thò và xong đây chẳng không biết biên cái con trai pre đá tụi kia rồi cho có tận lọp từ bình tơ cái đôi chặt chẳng flat bảo đó nó rua nó khơi ta anh rua này đời sao bị bầy mặt nông á còn mấy anh trai cái vạch co vô phần hào á sọt cơm đang kẹng bẹt đông đang đấy bây giờ mưa này sọt nó nè mình mà vô cứ chẳng anh đời sao bị bầy mặt nâng rua chặt bị ngày nâng tới anh vô bị bầy mặt nâng chỉ ti bằng mén thoái khuôn chiều ba sậu ba xì cá bình sét mà đòn vậy cái môi tiết dây bị ai bị chặt bù từ sal com tới bị khmeng tôi chặt ở đó là mình từ hơi quạt mình hiền trôi quạt tới việc lại sạp một nó cùng quạt thấy khơi ta dây tới quạt kia buồn tới quạt mình tới quạt đưa kì bột theo khả năng chào mị bột theo khả năng chào mị đưa kì chẳng á mình mót đây sẽ ta đưa kì sao có thể chạp trong pua môi nó vừa miền state pa nhá đấy mình nuôi chẳng cái hai thân nhị kì tôi sau ta lấy môn nó cùng rồi chạp pua nắng về một chạy sẽ đáp với ba cái đánh chặt ta nắng về nấc tháp ta này khôi chứ mà chỉ bật hơi thưa ta bạc cái chân nát ta nắng mình robot anh ta đào ta nắng mà đòn mới đánh chặt ta nắng máu ta nắng mới tới môn nó cùng quát sốt mình bạc cài số rốt mà sinh thú nghĩa khói lên pua nó phát cài chẳng á Việt Nam mình thấy bởi đã độ cài mình toán bọc là ấy chẳng quạt mất ta bị lươn lang pua nó có bị lươn lang tam đây rốt là hốt đọt tôn chương rốt lên như đối chụp bốc đồng thầm mò đột bước quạt nhẹ quạt ngà quạt lọt mọt quạt nhẹ máu quạt thà bút theo khả năng cái cha mỹ này quạt đưa cái nó bị nhẹ cho nhà bị đưa cái nó sạp để pua bị tôi ngỡ còn đi đo nơi bột chỉ ti bằng đây chẳng con trai pre đá đấy bởi chẳng còn biết biên quạt tôi quạt luôn cho sẽ cây mình đi bay crop hay pua nâng tận lọt từ bên tới ta nâng coi từng họ can cây mình đi ảnh ở chỗ plot một rõ đó với tay này họ chơi ngày nắng mà plot một trong plot nắng đấy hay chứ được plot một đôi giảm muốn mình là dục khay chẳng nó khơi ta đời sạp tiện nâng anh ruột lên miền chỉ vẫn thay bắt đầu cho nên chạp ngày nâng tới anh thoại khốn chiều bà sọng kê đài nhà lực ta năng hai cái đầu chỉ vẫn chẳng miền này tha cái đầu chắc mà nu sạch thiệt màu priê na đây bị chọn cầm chọn pia chỉ mùi dưỡng kê lên do biệt biên dưỡng đời xa khơi dưỡng thoại luôn chỉ tay sara nạ cùng ní thoại luôn chiều ba sáu ba giờ can ní tận nắng cà pia mà siêu bay slap môi hàng thảo bạch chết tất cả cam muni nè rồi nắng slap đời xa cam pia mà cắt đá dưỡng ban thưa cạch nâng ai chẳng phải cái đồ chật hãy bữa slap đời xa bon nắng ban chỉ dưỡng thưa bon bật tham miên niệm môn bật xong chấm đơn pre bật bật kinh chừng han ấy shop bẹt giang dưỡng bật tham bon bật tham mà giúp chỉ bật dưỡng bán lục tha chi vị tạ mà hạ cách chi vị tạ mà hạ cam nơi trống đặt bọc rồi tức hay ayu watana cái ayu watana cam nơi trống dương ban ni môn bờ sông chấm ran pre bát nâng tua trai sarana cúng anupatin là cái anupatin là cam nơi trống dương thui chừng han bờ kên bờ sông chun dây ta ở cái body pop pra ở chỉ vật kê rúa nó mà chỉ vật dương này mà trả tiền nâng vì rúa của dương chạy ở kia rúa chẳng ban dương nó ban bón nó rúa ban dù đài chè hay mà giang tiết con cháu trai thui quạt sập bài cái tham mà nô cha ayu ban về anh to từ miền sập bài nâng anh tập rất được thọ làm giang ti mối sập bài và cà ray quạt chai thui quạt sập bài ở tràn cái mà quạt cà túc này nhôm tất cả túc ayu bắt về nhéแต่ยมประยมเลยงี้แต่มาชูตกไอ้เฮาแต่มันขอบเลยจังโกนเจ้าไอ้กอดสบายเอาชราตีปีสบายเย่มาตั้งเชียร์เนี่ยเตะเอาดังประมาณกาสบายกอดชนะนั่งไอ้กลมโอบกอดตะรวมกันเตรียมยังมวยเขมรใหญ่ปีใบบัดเลียนดาอายุใครแล้วเว้ยเราชนะไอ้กอดสบายตามแบบกอดตุบสกัดกาสบายตามเขมรสบายตามจ้าสบายเขมรสบายทงบ้าสบายจ้าสบายถือบอลสบายเขมรสบายสกอร์จ้าสบายจ้าสบายนั่งทอนั่งนั่งง่ายจ้องไอ้กอดสบายดักนอมกอดเอาตือวัดตือว่าถือบอลถือเตี้ยน้อยกอดเคยบานตือจุบมิดแผลมา
សេរីគ្នាគាត់សบายអញ្ចឹងណាហើយទី3ប្រេណតភោជីប្រយ័ត្នចំណីអាហាររបស់ខ្លះវាលាប់ជំងឺវាប៉ះពាល់ដល់កាពះដល់ពោះវៀនវាមានជាតិពុលជាតិអីទៅគីឡូកាពះគាត់វាខ្សោយថ្មិញគាត់វាបាក់អត់ហើយញំលេបក្រែងលុយចំឆ្អឹងទៅតឹងកផ្លាប់លៀនផ្លែកផ្លែដូចតកែក្នុងរោងអាស័យអាយុខ្លីមុនចាស់បើដូច្នេះឲ្យប្រយ័ត្នចំណីអាហារនឹងឲ្យមែនតែនជាមួយគាត់ចាស់ឯទី4គេហៅថាកាលាចារីឲ្យគាត់ស្គាល់កាលដេកដើរឈរអង្គុយដោយក្បួនពេទ្យគេថាហាត់ប្រាណឥឡូវបើគាត់នឹងងើបរួចមិនអីទេប៉ុន្តែបើគាត់ងើបឡើងរួចកូនចៅជួយលើកជួយគ្រាគាត់ផងកុំឲ្យដេករហូតមួយខែមិនទាន់ឡើងម្ដងអាយុអត់វែងទេហើយចឹងឲ្យគាត់ស្រួលអេរិយាបថទាំង4ឯចំណែកធម៌ទី5ហៅថាព្រហ្មចារីប្រព្រឹត្តនៅព្រហ្មចរិយធម៌គឺប្រឡែងគាត់ឲ្យទៅសិលឲ្យទៅបុណ្យឲ្យទៅទានគេចុះឲ្យបើគាត់ទៅមិនរួចដឹកជូនគាត់ផងឬក៏និមន្តប្រសងនិមន្តអីមកឲ្យគាត់បានធ្វើបុណ្យធ្វើទានរក្សាសិល5ចាំសិល8នាំឲ្យគាត់បានអាយុវែងតាមបែបពុទ្ធសាសនាចេះហើយចឹងតែនឹងហើយចម្រើនបជនញោមណាកូនចៅគេបានបំពេញហើយកូនណាបានធ្វើចម្រើនបជនជូនញោមកូនចៅនោះឈ្មោះថាកូនមានធម៌កតញ្ញូទៅណាក៏សុខទៅណាក៏សប្បាយមានកូនក៏កូនល្អមានមិត្តភក្តិក៏មិត្តល្អគេស្រឡាញ់គេចូលចិត្តសមដោយពាក្យថាយោមេតរាំងបេតរាំងវាមកចោធាមានណបោសតិទីវាបេណាំងតិកាឆន្តិមេតាបេតិបរាំងនរាំងនរៈជនប្រុសស្រីណាដឹងគុណមេត្តាបៃតាទំនុកបំរុងខ្ចង់ផ្ដាំដោយធម៌កតញ្ញូប៉ណេះបកគលនឹងទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តអាណិតអាសូរលើកតម្កើងតម្លើងយោស័កជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះបើមានកូនសិតតែកូនល្អបើមានចៅសិតតែចៅល្អបើមានមិត្តភក្តិសិតតែមនុស្សល្អសិតតែសពបរោះនឹងអានិសង្ឃកូនគេបានសុំខមាទោសម៉ែឪគេហើយខ្មោចជាប់កម្មជាប់ពីហើយគេបំពេញកតបកិច្ចរបស់គេខ្លាយជាកូនល្អហើយនឹងបានសុខចម្រើនឯលោកយាយសូមឲ្យទេវតាវត្ថុស័ក្តិសិទ្ធិជួយថែអាសាការពារលោកយាយឲ្យរស់នៅបានវែងឆ្ងាយមានប្រយោជន៍ដល់ជាតិដល់សាសនាទេវតាមុខទៅជួយថែអាសាឲ្យរស់នៅបានវែងបនត្រូវតែបានបនប៉ុន្តែផលបាបរបស់យើងពីមុនមកទេញោមឧបាសកម្នាក់គាត់អង្គុយស្ដាប់ធម៌ស្ដាប់មកយប់ទល់ភ្លឺប្រាប់តែគាត់រៀបចេញដំណើរទៅផ្ទះពេលព្រឹកភ្លឺស្រាងចេញទៅលុបមុខនៅខាងកើតវត្តស្រាក់ទឹកដូចវត្តព្រៃស្លាយើងអញ្ចឹងឧបមាអញ្ចឹងព្រោះស្រាប់តែគេដេញចោលលួចទ្រព្យគេពីភូមិមកញោមដេញប៉ាត់ញ៉ាត់រត់មកដល់អាចោលវាភ័យពេកគេដេញចិត្តគាត់បោះអបបិចទ្រព្យហ្នឹងទៅដល់ខបែតាហ្នឹងក៏រត់យករួចខ្លួនទៅចោលហ្នឹងហើយអ្នកដេញចោលមកដល់ឃើញតាហ្នឹងវាយស្លាប់ទៅមិនតែងចង់ប្រកែកហ៎ផត់តាងឃើញនឹងមុខគាត់បបិចទ្រព្យវាយគាត់ស្លាប់ទៅពីខោសងលន់មាត់ឲ្យក្អុលមកពីស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់បើគាត់ទៅផ្ទះតាំងពីល្ងាចទៅវាគ្មានស្លាប់ទេមកពីនៅស្ដាប់ធម៌ហ្នឹងឯងណែគេចោតប្រកាន់តែអញ្ចឹងដល់តែគេចោតប្រកាន់អញ្ចឹងទៅបានប្រពុតទ្រង់សម្ដែងប្រាប់ថាមិនមែនដូច្នោះទេមិនមែនអយុត្តិធម៌ទេពីខោទាំងឡាយយុត្តិធម៌ណាស់ពីជាតិមុនគាត់ជាអ្នកចម្លងដកឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិវាយសម្លាប់គេតែដើមយកទ្រព្យសម្បត្តិគេយកប្រពន្ធគេឥឡូវកម្មនឹងវាតាមតន់បានជាឲ្យគេវាយគាត់ស្លាប់អញ្ចឹងទៅស្លាប់ពេលហ្នឹងដោយសារកម្មពីហ្នឹងប៉ុន្តែអំពើបុណ្យដែលគាត់ធ្វើហ្នឹងគាត់ត្រូវទទួលបានអត់បាត់បង់ទេនេះច្បាប់កម្មអញ្ចឹងឯងយំក៏ដែរនាងសាមាវតីបំរើព្រះអង្គជាមួយនឹងបរិវាររាប់រយនាក់បំរើអូយបំរើព្រះអង្គទំនុកបំរុងប្រាប់តែមានតែត្រូវគេមើលងាយគឺនាងមាកន្តយានឹងប្រវត្តិនាងពីដើមនឹងស្អាតដាច់គេណាញោមសម្បកនាងនឹងដូច7អំពែកភ្លឺមនុស្សយើងរាល់ថ្ងៃគ្រាន់តែឃើញល្មមតែសើថាអើកូនគេស្អាតណាស់កូនគេល្អប៉ុន្តែនាងមាកន្តយានឹងភ្លឺយប់ឡើងព្រាលដូច7អំពែកអញ្ចឹងដល់កូននឹងវាស្អាតពេកទៅតែដឹងគេមកតែដឹងឪពុកម្ដាយមិនឲ្យទៅនៅនេះមិនសមឲ្យទៅនៅនោះមិនសមដល់អញ្ចឹងហើយនឹកឃើញថាវាមិនសមនឹងកូនអញសោះតែថៃដតីមកតែដឹងមិនឲ្យសោះប្រាប់សម័យថ្ងៃមួយតាព្រាមនឹងដើរឃើញពុទ្ធអូសមណៈនេះស្អាតណាស់បើបានកូនអញសមគ្នាទៅមកអូទៅខាត់ណែសមណៈឈប់សិននៅតែហ្នឹងហើយខ្ញុំលើកកូនឲ្យមិនបាច់ទៅទៀតខ្ញុំលើកកូនឲ្យនឹកឃើញថាទៅលើកកូនឲ្យភ្លាមព្រោះកូនគាត់នេះវាល្បីដាច់គេទៅហើយ
ប្រពន្ធក៏កំចាំចឹងហើយនេះវងទៅដល់ប្រាប់ប្រពន្ធណែឯងមកហើយកូនមកដាក់កម្រងផ្កាយហើយមកខ្ញុំរកប្តីឲ្យកូនបានណាតោះទៅជួបប្រាប់ទៅនាំគ្នាមកទាំងយាយទាំងតាទាំងកូនក៏មកដល់រកប្រពន្ធមិនឃើញហេឯងថោនេះចាំតែនឹងទៅយកបាត់ទៅណារកចុះរកឡើងឃើញស្នាមជើងព្រះអង្គមួយនិយាយនឹងគាត់ចេះទាយប្រកែគាត់ថាអើវាមនុស្សនឹងមិនមែនមនុស្សមកយកកូនយើងទេមនុស្សអស់កិលេសតើស្នាមជើងនឹងមនុស្សអស់កិលេសហើយតានឹងថាគ្មានទេម៉ែវាឯងក៏ទៅចេះមនុស្សប្រុសណាដូចកពើអញ្ចឹងទៅដាក់ចំណីដល់វត្តតបាហើយបើអញ្ចឹងកុំតែខ្វល់ឲ្យតែយកកុំតែភ័យអញ្ចឹងក្បួនទាយគេចេះទាយឆត់តាំងពីជំនាន់នោះមកខ្ញុំណាគ្រាន់តែមើលលក្ខណៈហ្នឹងគេដឹងភ្លាមរឃើញព្រះអង្គគង់នៅក្រោមដើមឈើមួយហើយវាស្រាប់តែចូលទៅមកយើងលើកកូនឲ្យសឹកមកយើងលើកកូនឲ្យប្រពុតមិនស្ដីអីព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់សម្ដែងពីរូបរាងកាយរបស់មនុស្សទោះបីជាល្អប៉ុណ្ណាក៏ដោយញោមចំណាំមើលចុះប្រពុតតែងតែឲ្យយើងពិចារណានៅអសុភកម្មដ្ឋានអរិយកម្មដ្ឋានកម្មដ្ឋានដែលយាយតាសមាទានសិលជាពិសេសយាយតាស្រុកយើងនឹងសមាទានសិលត្រូវតែពិចារណាជានិច្ចនោះមាន4យ៉ាងណាញោមណាពុទ្ធធាននៅសតិរនឹកដល់គុណប្រពុតហើយមេត្តានៅសតិមានធម៌មេត្តាដល់សត្វទាំងឡាយពីព្រោះសត្វទាំងអស់ញាតិញោមទាំងអស់សិតតែធ្លាប់ធ្វើបងប្អូននឹងគ្នាណែណាមាននិស័យគ្នាវិចិត្តមុនកូនចៅជាមួយគ្នាបងប្អូនជាមួយគ្នាទេឯទី3នេះឲ្យយើងពិចារណាថាអសពភៈមនុស្សយើងនឹងវាអសពតាំងពីចុងសក់ដល់បាតជើងណាញោមបរិភោគចូលទៅសិតតែរបស់ឆ្ងាញ់របស់ឈ្ងុយមិនបាច់ចាំដល់ចេញមកវិញទេគ្រាន់តែជក់ក្នុងមាត់នឹងខ្ជាក់មកឲ្យគេហូបគេមិនហូបផងហើយបៀមឲ្យតែយូរខ្ជាក់មកហាត់ខ្លួនឯងមើលទៅដឹងណាញោមហើយរបស់ខ្លួនយើងចូលទៅសិតតែកោប៉ុន្តែចេញមកវិញសិតអត់ល្អទាំងអស់ញើសក្អែលរបស់យើងអត់មានល្អតាណាទេតាំងពីចុងសក់ដល់បាតជើងសិតតែជារបស់មិនល្អដោយប្រពុតសម្ដែងសសន្តិហោរីរូបរាងកាយពោតិស្អុយរោគកណិតទាំងពីសម្បុកនៃរោគបាក់ផាំងគុំណាំងជារបស់ពុកផុយទៅវិញទៅទេបន្តិចទៀតទៅវាជ្រៀងវាជ្រួញវាយ៉ាប់ទៅបានតែភ្លើងឆេះតែប៉ុណ្្នឹងឯងយាយតាពីរនាក់អង្គុយស្ដាប់ចូលចិត្តស្ដាប់ធម៌បានហ្មងសម្រាប់ដល់អនាគាគេប្រែថាអ្នកអត់មានផ្ទះសម្រាប់ដល់អនាគាហើយលែងសុំបងបួសត្មងទាំងយាយទាំងតាលែងនៅផ្ទះបួសទាំងពីរនាក់និយាយពីកូនកំមុំគេស្ដាប់ធម៌ជាមួយគ្នាគេសម្រេចឡត់ឯងអត់សម្រេចអីចងគំនុំជេរព្រះខឹងហ្មងមិនមើលប្តីអញថារូបអញអាក្រក់គេទៅសើថាអញស្អាតគ្រប់គ្នាសមណៈនេះលេងមកទៅរូបអាសពរូបមិនល្អខឹងចងគំនុំនឹងព្រះអត់បានសម្រេចអីជេរខឹងព្រះទៀតឪពុកម្ដាយឃើញតែគាត់ទៅបួសអញ្ចឹងយកកូនទៅផ្ញើនឹងឪពុកមាឃើញកូននឹងវាស្អាតពេកយកទៅថ្វាយស្ដេចក្រែងបានរង្វាន់ខ្លះស្ដេចក៏ទទួលយកទៅនាងនឹងបានទៅនៅក្នុងវាំងទៅហើយស្រាប់តែវាឃើញនាងសាមាវតីនឹងទំនុកបំរុងជាមួយប្រពុតចំណែនហ្មងស្អប់ជួលគេមកជេរព្រះថែមទៀតជួលគេជេរណាញោមកាន់តែអ្នកដែលជេរគេប្រមាណវាសិតតែឡងបញ្ចូលខ្លួនឯងវិញទេអំពើកម្មយើងធ្វើនោះឲ្យរបស់គេបើគេយកហើយឲ្យលមុតឲ្យខ្នោទៅគេបើគេយកទៅបាត់ទៅហើយបើគេមិនយកទេវាបានតែអ្នកឲ្យវិញហ្នឹងដែលអាត្មាឡើងទៅលេងផ្ទះញោមអញ្ចឹងប្រគេនមលូប្រគេនស្លាបើអាត្មាយកទៅបោះអាត្មាហើយតែអាត្មាមិនយកទៅទេបោះម្ចាស់ផ្ទះនឹងវិញអាដែរយ៉ាងណាមិញអ្នកជេរគេអញ្ចឹងដែរជេរគេដាក់ទំនាយគេច្រើនបើគេយកទៅមិនអីទេតែគេមិនយកមកខ្លួនឯងវិញទាំងអស់ហើយនាងនឹងមិនជេរខ្លួនឯងជួលគេជួយជេរទៀតដល់តែឃើញនាងសាមាវតីនឹងទៅបង្រើព្រះខាងហ្មងលួចដុតផ្ទះពេលដែលនាងនៅកំពុងជុំជាមួយបរិវាររាប់រយនាក់លួចដុតឆេះខ្ទេចស្លាប់តែនាងនឹងបាត់ទៅទៀតគេឆ្ងល់ឡាន់គេថាម៉េចក៏ធ្វើបន់មិនជួយណោះនាងនឹងទៅបម្រើព្រះរាល់ថ្ងៃតែគេដុតស្លាប់ទាំងរស់អញ្ចឹងបន់នឹងគ្មានចេះជួយអីទេបានប្រពុតសម្ដែងបំភ្លឺរឿងហេតុផលហ្នឹងនាងធ្វើបន់ហ្នឹងវាពិតជាបានបន់មែនប៉ុន្តែនាងដែលត្រូវគេដុតទាំងរស់ហ្នឹងមកពីអីមកពីជាតិមុនណែណោនាំបរិវារហ្នឹងទៅងូតទឹកហើយដល់ទៅងូតទឹកទៅងើបឡើងមកវិញទៅដុតសម្រះអាំងដុតទៅវាផ្លេចគិតមើលបច្ចេកពុទ្ធគង់នៅក្នុងសម្រះហ្នឹងប្រាប់តែមើលស្គាល់បច្ចេកពុទ្ធអង្គហ្នឹងនិមន្តចូលវាំងញឹកញាប់ណាបើអញ្ចឹងហើយតែឯងដុតទៅតែដឹងដល់ពរាជាមកក៏ពរាជាយកទោសបើអញ្ចឹង
បំបត្តិខុសតានេះហើយកុំឲ្យដឹងហោដុតតែហ្មងពុកសម្រាប់ថែមដុតបច្ចេកពុទ្ធហ្នឹងបើដុតតែមិនក៏មិនឆេះដែរណែកម្មពីកណ្ណឹងហើយញោមបានជានាងត្រូវគេដុតទាំងរស់ហ្នឹងឃើញដែរប៉ុន្តែបើនាងសងផុតទៅវាឆាប់ផុតអំពើដែលនាងល្អធ្វើប្រមាណហ្នឹងនឹងឲ្យផលនាងបរិបូរឡើងវិញនេះហើយជាផលរបស់កម្មអញ្ចឹងយើងរាល់ថ្ងៃបានសុខបានជួបបានប្រត់យើងត្រូវទាញអារម្មណ៍ដាក់តែហ្នឹងវាសុទ្ធតែកម្មរបស់យើងពីមុនមកទេប៉ុន្តែទាញអារម្មណ៍ដាក់ហ្នឹងមិនមែនឲ្យយើងផ្ដេកផ្ដួលទៅទេត្រូវតែព្យាយាមត្រូវតែខំដូចពុទ្ធអញ្ចឹងគេទាយថាព្រះអង្គមកក៏បានត្រាស់ឮតែអញ្ចឹងមិនមែនព្រះអង្គផ្ទុំដេករងចាំឲ្យត្រាស់ឯណាតែមិនព្យាយាមក៏អត់ត្រាស់ដែរហើយចេះអញ្ចឹងបានជាក្មេងខ្មាំងក៏អញ្ចឹងដែរអាត្មាដូចជាធ្លាប់និទានជូនដែរសាមណេរហ្មងមកបួសហើយញោមប្រាប់គេចាប់ដោតគូទៅលបងហូរឈាមឲ្យលហាតដល់តែហូរឈាមលំបាកវេទនានៅតែនឹកដល់គ្រូឧបជាទៀតសាមណេរហ្នឹងក៏នឹកល្អញោមណានឹកឃើញតែស្មាហ្នឹងដាំទឹកប្រគិនគ្រូឧបជាដងទឹកប្រគិនគ្រូឧបជាអញឥឡូវបើអញជាប់គូតនឹងលបងឬអត់រួញអញ្ចឹងមកតែអញនឹងស្លាប់ហើយបានណាគេបង្រើគ្រូហើយលំបាកវេទនាប៉ុណ្ណឹងបានប្រពុតត្រង់សម្ដែងប្រាប់នឹងហើយសំមុខលោកនេននឹងពីជាតិមុនជាកូនក្មេងចេះតែលេងចាប់សត្វកតុំរុយក្តិចកតុយដោតស្មៅដោតជាបាងឲ្យហោះទៅសបាយសោចម៉ែចេះតែខត់ថាកូនកុំលេងអញ្ចឹងកូនហេត្រូវតែលេងអញ្ចឹងសបាយបើម៉ែឯងមិនឲ្យដោតម៉ែឯងឥឡូវដល់អញ្ចឹងទៅម៉ែបណ្ដោយឲ្យកូនលេងដោតសបាយអញ្ចឹងទៅស្លាប់ទៅធ្លាក់នរកអស់កាលយូរណាស់មកទៅហើយដល់មកកើតជាមនុស្សហ្នឹងវាស្រាប់តែបានបួសហើយហ្នឹងអាកម្មហ្នឹងវាតាមតាន់ត្រូវគេចាប់ដោតគូទៅចឹងវិញទៅខ្ញុំឃើញណាមនុស្សយើងមិនថាអ្នកមានមិនថាអ្នកក្រទេថ្ងៃណាមួយគង់ទៅដល់កម្មហ្នឹងវាតាមតាន់អ្នកសេដ្ឋីដោយអបតកៈសេដ្ឋីណាញោមស្លាប់ចោលទ្រព្យសម្បត្តិអត់បានប្រើការក៏មានដែរអ្នកខ្លះមានយស័កល្បីល្បាញមិនទាន់បានសបាយប្រមាណផងស្លាប់ទៅវិញក៏មានដែរអាការស្លាប់អាការរងទុក្ខអាការលំបាកនឹងហើយដែលគេឲ្យឈ្មោះថាវិបាករបស់កម្មកូនធម្មាសោកមួយឈ្មោះថាកុណាលៈញោមហើយគ្រាន់តែកើតឡើងនិយាយពីស្អាតអូយស្អាតដាច់គេភ្នែកនឹងល្អណាស់រាជាឃើញអញ្ចឹងអស្ចារ្យណាស់ថ្ងៃកើតនឹងមកវាល្អអ្នកណាបានឃើញញោមហើយអញញឹមទាំងអស់យាយណាមុខកញើមិនដែលអញញឹមក៏ដោយមកឃើញតែមុខកូននឹងទ្រាំមុខមិនបានទេដឹងតែអញញឹមតែហ្មងអើចុះកូននឹងវាស្អាតម្លេះភ្នែកនោះវាថ្លាល្អទៅទៀតផ្ដាច់ហៅសេដ្ឋីមកសួរថាណែលោកដែលមានប្រទះកុមារណាល្អប៉ុណ្ណឹងណាសេដ្ឋីថាមិនដែលមានទេព្រះអង្គហើយមានតែសត្វចម្លែកមួយនៅព្រៃហមពៀនសត្វកូណាលៈនឹងមានភ្នែកថ្លាប៉ុណ្ណឹងស្ដេចទៅចង់ដឹងឲ្យគេចាប់សត្វកូណាលៈនឹងយកមកមើលអូភ្នែកថ្លាដូចកូនណាញ់មែនក៏ដាក់ឈ្មោះកូននឹងថាកូណាលៈហើយកូនស្ដេចធម្មាសោកស្ដេចល្បីរូបក៏ល្អទៀតល្អមកពីអីជាតិមុនគាត់ជួសជុលចេតិយផងគាត់កសាងពុទ្ធរូបផងបានកើតជាស្ដេចហើយរូបល្អណោះល្អស្រាប់តែមានប្រពន្ធមានអីស្អាតចឹងទៅញោមដល់ល្អពេកចឹងទៅថ្ងៃមួយនោះម្ដាយមីងនឹងទ្រាំបានទៅចែកចង់ក្មួយឯងនឹងដើម្បីចង់មេត្រីតាមផ្លូវស្នេហាខុសប្រពៃណីហើយក្មួយនឹងជាអ្នកកាន់ធរអាមិនព្រមដល់តែមិនព្រមម្ដាយមីងនឹងវាខ្មាស់គេឯងជាស្រីផងទៅហៅលួងគេប៉ុណ្ណឹងហើយគេមិនព្រមឯងកុំឲ្យខ្មាស់គេសម្លាប់ចោលធ្វើបាបក៏ធ្វើល្បិចថាឲ្យទៅកម្ចាត់សត្រូវនៅជលទល់ដែនអញ្ចឹងទៅញោមណាដល់តែកូននឹងទៅកម្ចាត់សត្រូវនៅទល់ដែនហើយអញ្ចឹងទៅខ្លែងជាព្រះរាជសារថាស្ដេចធម្មាសោកនឹងឲ្យគេខ្វេះភ្នែកកូននឹងញោមមកដល់តែគេមកខ្វេះភ្នែកអត់មានអ្នកណាហ៊ានគេខ្វេះភ្នែកទេអត់មានអ្នកណាហ៊ានទេស្រាប់តែឲ្យមាសគេឥឡូវអ្នកណាហ៊ានខ្វេះភ្នែកឲ្យមាសដល់អញ្ចឹងទៅស្រាប់តែមានមនុស្សស្គួតម្នាក់នោះមិនទៅគ្រប់ចូលមកខ្វេះភ្នែកញោមខ្វេះមួយដាក់លើបាតដៃកំពុងតែប្រកាច់ប្រកិនឈឺរោហើយខ្វេះមួយទៀតយកភ្នែកមកដាក់លើបាតដៃកុមារហ្នឹងភ្នែកដល់ល្អត្រូវងឹតទាំងពីរយ៉ាងវេទនាគេបណ្ដេញចេញចាក់នគរញោមដើរសុំទានគេទាំងពីរអ្នកប្តីប្រពន្ធណាញោមណាអើយក៏លំបាកយ៉ាងហ្នឹងឲ្យកូនស្ដាច់តោះមិនក៏ត្រូវគេបំបាក់អីគេកំចាយចេញពីវាំងដល់ថ្នាក់គេខ្វេះភ្នែកយ៉ាងហ្នឹងមកពីអីជាតិមុនញោមមកប្រាប់តែមេឃនោះវាភ្លៀងដល់តែភ្លៀងសត្វនោះវាចូលជ្រកនៅក្នុងរូងភ្នំអីហ្នឹងគេអ្នកបាញ់សត្វដើរទៅឃើញសត្វប្រហែលជា100សត្វនៅក្នុងរូងភ្នំល្អណាស់ជូនដុំថ្មរៀបព័ទ្ធឲ្យចិត្តទាំងអស់នៅហើយនៅក្នុងរូងភ្នំហ្នឹងអត់ទៅណារួចទេអីចឹងខ្លាចសត្វហ្នឹងចេញរួចទៀតចាប់សត្វទាំង100ហ្នឹងចាក់ភ្នែកឲ្យខ្វាក់ទាំងអស់
ហើយបើវាងឹតភ្នែកទៅបង្អត់ចំណីអាហារហ្នឹងវាងាប់បដាហើយវាបោចចេញអត់រួចទេមួយថ្ងៃយកមួយញោមឲ្យកម្មពីរបស់គ្នាតន់ពីកាលហ្នឹងអាសត្វទាំងនោះវាដេញតន់បានគេខ្វេះភ្នែកទាំងរស់ហ្នឹងយំក៏ដែរអញ្ចឹងបានន័យថាវិបាករបស់កម្មខាងល្អក៏ឲ្យផលខាងអាក្រក់ក៏ឲ្យផលដែរអាខាងល្អធ្វើឲ្យគាត់កើតមកមានរូបល្អធ្វើឲ្យគាត់កើតមកជាស្ដេចអាហ្នឹងខាងវិបាកល្អឲ្យដល់ខាងអាក្រក់បានជាស្ដេចហើយត្រូវគេខ្វេះភ្នែកញោមក៏ដែរអញ្ចឹងមនុស្សយើងថ្ងៃហ្នឹងញឹមញែថ្ងៃក្រោយកើតទុកណាញោមណាថ្ងៃហ្នឹងសើចសប្បាយថ្ងៃក្រោយទឹកភ្នែកក៏មានដែរអញ្ចឹងសុទ្ធតែវិបាករបស់កម្មហ្នឹងវានាំមុខមករួចស្រេចហើយបើយើងនិយាយក្បោះក្បាយលើសនឹងទីទៅទៀតទៅអ្នកធំប្រហែលប្រពុតជាគ្រូយើងប្រហែលមកកលៀនមានរិទ្ធបកែក៏គេមិនផុតពីវិបាកកម្មហ្នឹងដែរមកកលៀនរេនិព្វានទៅចោល500វាយឡើងខ្ទេចឆ្អឹងនៅប៉ុនគ្រាប់អង្គទេបានឆ្អឹងនឹងមកគុំគ្នាវិញបានជាមកកលៀនមកថ្វាយអង្គមលាព្រះអង្គរេនិព្វានរឿងបបកម្មរបស់លោកគេវាយ500ជាតិមកដល់ហើយមកពីអីពីជាតិមុនជឿតាមពាក្យញុះញង់ប្រពន្ធយកម្ដាយទៅសម្លាប់ម្ដាយឪពុកចាស់ហើយងឹតភ្នែកប្រពន្ធនោះមិនប្រកបដោយកលងសពបញ្ញុះប្តីឲ្យយកទៅសម្លាប់ប្តីនឹងថាមិនយកទេខ្លាចកើតទុកលំបាកត្រូវតែយកទៅសម្លាប់ដល់តែអញ្ចឹងទៅសុកចិត្តយកទៅតាមប្រពន្ធបើអាទេសទៅដល់កដាលផ្លូវទៅក៏ធ្វើជាល្បិចដាក់ថាដំបងថាយកម៉ែឪទៅស្រុកភូមិឯណោះអញ្ចឹងទៅញោមណាដល់ទៅដល់កដាលផ្លូវក៏ឈប់ម៉ែឪកាន់ខ្សែគោឲ្យខ្ញុំបន្តិចខ្ញុំមានកិច្ចចោះបត់ដៃបត់ជើងលីទៅចុលទេសទៅមកវិញដូរសម្លេងធ្វើសម្លេងចោលអាណាយកអាទេសមកជប់ទៅនឹងវាយទៅទល់អាទេសនឹងវាយម្ដាយភីងវាយឪពុកហើយចាប់តែពុកម្ដាយស្រែកថាកូនឯងរត់ទៅកុំមកឲ្យសោះតែកូនឯងមកចោលវាយកូនឯងពីព្រោះចោលកំពុងវាយម៉ែវាយឪអាម៉ែចាស់ឪចាស់ស្លាប់ទៅក៏មិនអីដែរដល់អញ្ចឹងលឺតែប៉ុណ្ណឹងសង្វេគខ្លួនតម្លាក់ទល់អាទេសទុកទៅប្រាប់ម៉ែថាខ្ញុំដេញចោលទៅបាត់អស់ហើយឥឡូវតោះយើងទៅផ្ទះវិញយកមកដល់ឈឺរ៉ាំរៃស្លាប់ទៅអ្នកខ្លះច្បាប់កពីខ្លះថាស្លាប់តាំងពីអង្ការនោះបោះចោលកពោតព្រៃបាត់ទៅកម្មពៀតែប៉ុណ្ណឹងធ្លាក់នរករងទុករាប់លានសែនឆ្នាំមកទៅហើយមិនទាន់អស់កម្មមកកើតជាមនុស្សជាតិណាក៏ត្រូវស្លាប់ដោយសារពីវាយដែរញោមគេដែររហូតអាជាតិចុងក្រោយនឹងបានត្រាស់ឲ្យនៅតែគេវាយទៀតបានសម្រេចដល់អរហន្តហើយនៅតែគេវាយទៀតមកពីកម្មពៀហើយបើនិយាយពីមេសាសនាពុទ្ធយើងនឹងក៏ព្រះអង្គសម្ដែងពីវិបាករបស់ព្រះអង្គដែរមើលក្នុងគម្ពីរអបទានភាគ72 73 74មានសម្ដែងពីវិបាករបស់កម្មពីវិបាករបស់ព្រះអង្គអត្តណោបបកម្មវត្ថុណែសម្ដែងចេះព្រះអង្គឲ្យអានន្ទដងទឹកមកថ្លាទឹកទៅជាល្អក់មកពីជាតិមុនព្រះអង្គចាំគោខឹងគោពេកវាយគោបង្អត់ទឹកឲ្យលុយទឹកនឹងទៅល្អក់បានឲ្យគោផឹកបានអានន្ទដងទឹកមកទឹកថ្លាទៅជាល្អក់ខ្ញុំគណកម្មពីតាមតនដែរតាព្រះអង្គមានបច្ចួនធ្លាក់បលោហិតមកពីអីពីជាតិមុនយើងហៅតាមសពថ្ងៃគេថាជើងកាងប្រចាំភូមិដែរតាមានអ្នកភូមិដតីមករករឿងក្នុងភូមិនឹងព្រះអង្គវាយសម្លាប់គេដល់អញ្ចឹងកម្មពៀមកតាមព្រះអង្គរាល់ជាតិមកជាតិនឹងកើតជាព្រះហើយនឹងត្រាស់ជាប្រពុតហើយនឹងនៅតែមានបច្ចួនធ្លាក់លោហិតនឹងមកពីក្រមគ្រាអវ័យគេនោះឲ្យគេក្រមគ្រារបៀបមិនខ្លះឥឡូវខ្លួនឯងនៅតែរកទុកណាព្រះអង្គសម្ដែងចឹងដែរតាហើយព្រះអង្គមុននឹងរេណពៀនទៅចេះចុកចង្គង់ចេះចុកចកេះឈឺចាំងឆ្អែងដែរមកពីអីអាហ្នឹងឆ្លោះតោះបងប្អូនឯងរឿងទ្រព្យសម្បត្តិវាយបងប្អូនឯងសម្រាប់វាយឆ្លោះតោះគ្នាយកទ្រព្យសម្បត្តិបានជាកម្មពៀចឹងដែរញោមឃើញដែរបងធ្វើទុក្ករៈកិរិយាលំបាកដល់6ឆ្នាំមកពីអីកាលព្រះអាបានត្រាស់ដឹងឡើងគោលពាក្យមិនស្រួលបាទខ្ញុំងាយទេត្រាស់ជាប្រពុតនោះមិនមែនត្រាស់ងាយទេណាគេធ្វើទុក្ករៈកិរិយាគេតស៊ូយូរណាបានត្រាស់តែណាប្រពុតត្រាស់មែនហើយទៅថាអញ្ចឹងទៅកម្មពៀប៉ុណ្ណឹងប្រមាថការពៀនបន្តិចបន្តួចតែប៉ុណ្ណឹងបានធ្វើឲ្យព្រះអង្គនឹងឯងទុក្ករៈកិរិយាលំបាកដល់6ឆ្នាំខ្ញុំក៏ដែរព្រះអង្គសម្ដែងពីបុព្វកម្មរបស់ព្រះអង្គក៏កិច្ចអថតដែរចុចចំណងយើងមានកិច្ចឯណាផតញោមអ្នកខ្លះល្ងងទៅជាចេះអ្នកចេះទៅជាល្ងងណាញោមជាតិនឹងល្ងចេះមែនប៉ុន្តែកំដៀលអ្នកល្ងងប្រយ័ត្នទៅជាតិក្រោយល្ងងវិញដោយចលបណ្ណកៈកើតមករៀនអីមិនចេះមកពីមើលងាយគេអាងឯងចេះអ្នកខ្លះឃើញគេកោមឃើញគេបាក់បែកធ្វើសម្រាប់បាក់បែកកោមតាមគេកើតឡើងកោមរាប់រយជាតិមកពីកម្មពៀទាំងអស់នឹងហើយវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចកិច្ចផុតយ៉ាងនឹងបានលោកសម្ដែងថាយើងមានសទ្ធាមួយទៀតថាកម្មសកតាសទ្ធាជឿថាវិបាក
របស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មសិទ្ធិហើយសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុភមៈមានលោកកូនតោតេយព្រាមនឹងទទួលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគបាក់បែកក្រមតាមគេកើតឡើងក្រមរាប់រយជាតិមកពីកម្មពីទាំងអស់នឹងហើយវិបាករបស់កម្មវិបាករបស់កម្មបើយើងគិតឲ្យមែនតែនទៅពុទ្ធបរិស័ទមិនអាចកិច្ចផុតយ៉ាងនឹងបានលោកសម្ដែងថាយើងមានសទ្ធាមួយទៀតថាកម្មមេសកតាសទ្ធាជឿថាវិបាករបស់កម្មអំពើដែលយើងធ្វើនឹងជាម្ចាស់របស់យើងហើយជាកម្មសិទ្ធិហើយសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតណែសុភមៈមានលោកកូនតោតេយព្រាមនឹងទទួលសួរព្រះអង្គថាបបិទ្ធព្រះអង្គដោយចម្រើនចុះមិនក៏មនុស្សយើងកើតឡើងក៏វាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងងអ្នកខ្លះចេះអ្នកខ្លះមានរោគច្រើនអ្នកខ្លះមានរោគតិចនឹងមកពីអីព្រះអង្គទ្រង់សម្ដែងតកម្មមេសតាមានវៈកម្មទាយាទាកម្មយោនីកម្មពន្ធូកម្មបដិសរណាយ៉ាងកម្មងសត្វវិបច្ចតិយៈទីចាំងហើយណាបណៃតតាយៈដូចនេះជាដើមអញ្ចឹងទៅញោមថាសត្វទាំងឡាយមានកម្មជាផៅពងមានកម្មជាកំណើតមានកម្មជាមរតកមានកម្មជាទីរលឹកបើធ្វើកម្មណាហើយទោះល្អក្តីអាក្រក់ក្តីកម្មនោះវានឹងឲ្យផលតាមនឹងដែរក៏ប្រមាមានថាស្ដាប់អត់បានទេឲ្យព្រះអង្គសម្ដែងម្ដងទៀតញែកសេចក្តីឲ្យពឺស្ដាមកខ្ញុំព្រះអង្គស្ដាប់អត់យល់ដល់អញ្ចឹងបានព្រះអង្គថាបើអញ្ចឹងទៅប្រមាមាននុបចាំស្ដាប់ចោះអ្នកណាដែលមើលងាយគេអ្នកនឹងកើតឡើងមិនបានតកូលខ្ពង់ខ្ពស់ទេនឹងបានកើតក្នុងតកូលថោកទៀតអ្នកណាបៀតបៀនគេអ្នកនឹងអត់បានសោះទេកម្មពៀននឹងឲ្យយើងមានទុក្ខលំបាកចេះតែមានជំងឺផ្លូវកាយផ្លូវចិត្តនឹងលំបាករហូតអ្នកណាលួចរបស់គេអ្នកនឹងឯងរកមានបានអីវាមិនចេះគង់ទ្របទេវាចេះតែភ្លើងឆេះចោលលួចទឹកលិចវាចេះតែខាបចេះតែចាញ់បោកគេរហូតមកជាតិនឹងមិនដែលបានចំណេញសោះមានអីបន្តិចគេលួចបាត់ភ្លើងឆេះកាន់ទិញដូររបស់នេះចំទៅរបស់ខូចចំទៅរបស់អន់ឃើញតែចាញ់បោកគេមកពីកម្មពីឯងធ្លាប់លួចគេពីមុនមកបានជាមានស្អីបន្តិចបាត់គ្រាន់តែស្បែកជើងបាត់នឹងអស់ប្រមាណគូដល់ទេទៅប៉ុននេះបាត់មួយគូទៅប៉ុននេះបាត់មួយគូប្រហែលជាមុនធ្លាប់លួចរបស់គេដែរចេះខ្ញុំក៏ដែរនឹកឃើញអញ្ចឹងអើយអ្នកខ្លះទៀតអាយុខ្លីបានយូរសើនេះក៏ឆាប់ស្លាប់មានកូនសិតតែធ្វើការធំនេះក៏ឆាប់ស្លាប់មានទ្រព្យសម្បត្តិមកគោកនេះក៏ឆាប់ស្លាប់ថាមកពីឯងនឹងវាកម្មពៀសម្លាប់គេពីមុនមកដែរខ្ញុំក៏ដែរឲ្យចុះអ្នកខ្លះមិនក៏រៀនបកែថាអ្នកនឹងឯងស្ដាប់ធម៌ដោយគោរពពីជាតិមុនមកអ្នកនឹងឯងស្ដាប់ពាក្យព្រានបដៅឪពុកម្ដាយដោយគោរពស្ដាប់គេនិយាយណែនាំដោយគោរពស្ដាប់គ្រូដោយគោរពពីមុនមកឲ្យចុះអ្នកនេះមិនក៏កើតឡើងគោមកពីជាតិមុននឹងគេស្ដាប់ធម៌ឯងមិនចង់ស្ដាប់គេសម្ដែងឲ្យស្ដាប់ឯងមិនចង់លឺឯងធ្វើមិនលឺម៉ែឪបញ្ញោណែនាំឯងធ្វើមិនលឺមកពីខ្លួនឯងវាចង់មិនលឺហ្នឹងបានគេឲ្យកើតមកវាមិនលឺហ្នឹងវាកឲ្យវាថ្លង់អាថ្លង់ហ្នឹងមកពីវាមិនចង់លឺហើយអាកហ្នឹងនិយាយប្រឡប់គេស្ដាប់ធម៌គេធ្វើអីឯងហ្នឹងមិនឲ្យគេស្ដាប់ទេនិយាយប្រឡប់គេបានជាកម្មវាដាក់ទូមាត់ហ្នឹងក៏មកប្រកែនិយាយទៀតណាខ្ញុំកណែវាកអញ្ចឹងអ្នកណាភូតកុហកគេសម្លេងអត់ល្អថ្មិញមិនល្អមាត់មិនល្អនិយាយទៅគ្រាន់តែលឺដាក់មីក្រូគ្រាន់តែនិយាយទៅគេស្អប់តែមកមិនទាន់ឃើញមុខផងហើយអ្នកណាដែលមិនកុហកគេញោមគ្រាន់តែកាហានក៏គេចង់ស្ដាប់ដែរហើយខ្ញុំមនុស្សអីក៏អស់ចាមិនលឺតែសម្លេងមួយម៉ាត់អ្នកជីកង់ក៏ចង់ឈប់ដែរចង់ស្ដាប់គាត់និយាយថាម៉េចណែលឺតែសម្លេងគេស្រឡាញ់ក៏មាននឹងអ្នកមិនកុហកគេអ្នកណាធ្វើបាបប្រពន្ធគេកូនគេដាច់កាមេញោមណាអ្នកនឹងឯងខ្លួនឯងនឹងកើតមកមិនល្អទេកើតមកជាសត្វតែគេគ្រាវរាប់រយជាតិហើយតែកើតមកចំតែគេគ្រាវផុតពីគេគ្រាវមកទៀតកើតជាមនុស្សមកមនុស្សមិនចំលក្ខណៈស្រីក៏មិនស្រីប្រុសក៏មិនប្រុសតែមកអស់អាកម្មនឹងយើងហៅខ្ទើយនឹងរាប់រយរាប់លានជាតិមកទៀតដល់កើតមកជាមនុស្សហើយនឹងវាចំទឹកគេធ្វើបាបបានប្រពន្ធទៅក៏គេធ្វើបាបបានកូនគេធ្វើបាបខ្លួនឯងគេធ្វើបាបរហូតអាភ័ព្វណាស់មកពីអីមកពីដាច់កាមេនឹងឯងខ្ញុំគិតដែរហើយចឹងពុទ្ធបរិស័ទអ្នកណាឲ្យគ្រឿងបរិភោគដល់គេឲ្យគេរស់រៀនអ្នកនឹងឯងមានកម្លាំងនោះវាខ្លាំងហើយបានទ្រព្យសម្បត្តិរកស៊ីទទួលទានចេះតែមានចេះតែបានសុខសាន្តសប្បាយរហូតអ្នកណាបូជាព្រះពុទ្ធគោរពព្រះពុទ្ធច្រើនមានដេកជាបានកើតឡើងមានយសស័ក្តិធំអ្នកណាបូជាប្រ
ធម៌ច្រើនកើតឡើងមកមានបញ្ញាអ្នកណាទំនុកបំរុងខ្ចង់ផ្ដើមបូជាប្រសងកើតឡើងមកមានទ្រព្យធនយើងតែងទៅសូត្រពុទ្ធបូជាមហាដៃជោទាំងបូជាមហាបញ្ញាសង្ឃបូជាមហាធនណាងនោះខ្ញុំគេថាមានទាំងអស់អ្នកណាឲ្យគ្រឿងប្រទីបគ្រឿងបំភ្លឺនៅនេះឯងកើតឡើងប្រកែភ្នែកចិត្តល្អអាយុ50 60 70 80ហើយមិនបាច់ប្រើវ៉ែនតាទេមិនបាច់ចាំភ្នែកមួយដបទេភ្នែកតែពីរហ្នឹងប្រកែណាអាត្មាឃើញមានប្រទេសដឹងរឿងចេះដែរលោកអាចារ្យនោះគាត់ចាស់យកតែមែនទេមិនដែលពាក់វ៉ែនតាទេលោកទៅទេសនាលេងវ៉ែនតាលោកក្មេងសោះអត់ដោះទេឆាន់ក៏វ៉ែនតាមើលទៅភៅក៏វ៉ែនតាទេក៏វ៉ែនតាជាមិនលោកខូចទៅនេះទៅហើយប្រាប់តែអាចារ្យទៅសេឈ្មោះម្ចាស់បុណ្យឲ្យលេងហុញមកប៉ុនក៏ដៃលោកក៏ភ្ញាក់ព្រឹកដូចជិះមិនក៏សេធំម្ល៉េះអើឃើញនៃគុណវ៉ែនតាមិនដោះហើយប្រហែលជានៃគុណអន់ប្រនេះទៅហើយណែញោមអាត្មានឹកឃើញអៀនខ្លួនទៅទៀតដល់អញ្ចឹងមិនដឹងមានន័យថាម៉េចហ្នឹងដល់តាអាយុ50 60ហើយក៏អត់ពាក់វ៉ែនតាឯងវ៉ែនតាម្ដងលេងទៅទេអតប៉ុនក៏ដៃឲ្យមកទៅមកអញ្ចឹងបានន័យថាណាឲ្យគ្រឿងប្រទីបដល់គេនឹងឯងបានជាវាកើតឡើងមកភ្នែកវាល្អញោមណាណាឲ្យសភៅឲ្យបិចប្រដាប់ប្រដារៀនសូត្រអ្នកនឹងឯងសបោឧបករណ៍រៀនសូត្រហើយមានបញ្ញាឆ្លាតឆាប់ចេះឆាប់ចាំអ្នកណាឲ្យគ្រឿងស្លៀកពាក់ដល់អ្នកដទៃកើតឡើងសបោអលង្ការមិនចេះខ្វះតាំងពីខោតាំងពីអាវពីសៅពីស្បៃពីសំពត់ខ្សែកខ្សែដៃគ្រាន់តែបតោងភ្លឺព្រិចសិតតែពេជ្ររស្មីព្រោរលើប្រលំល្អណាញោមដាច់រស្មីស្អាតមានតាំងគ្រឿងហូលគ្រឿងប្រមូលស្លៀកពាក់មិនខ្វះរួចពណ៌សម្បល់ស្អាតដោយពុទ្ធថាទានណបទាននេនអ្នកដោយពុទ្ធត្រង់សម្ដែងតវត្តតោហៅតិវណ្ណតោណាឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ខ្ញុំក៏ដែរពណ៌សម្បល់ល្អដូចនាងឧមាតន្តីអញ្ចឹងមកពីធ្លាប់ឲ្យគ្រឿងសម្លៀកបំពាក់ដល់គេអត់ខ្វះទេអ្នកណាឲ្យចង្ហាន់បណ្ឌបាតដល់គេអ្នកនោះឯងកើតឡើងមានចង្ហាន់បណ្ឌបាតគ្រប់កើតឡើងមកចេះហូបបាយហូបទឹកគេរុញមកកើតកន្លែងមានកន្លែងបានរកទទួលទានចេះតែមានបានអ្នកណាឲ្យទីសនាសនៈចូលកសាងលបងវត្តចូលកសាងកុដិកសាងសាលាឬក៏ទិញកន្ទេលទិញខ្នើយពួយមុងជាមចំព្រះព្រំរនាងវាំងនោះដាក់ក្នុងវត្តអត់ងាយកើតខុសកន្លែងទេបើអ្នកមិនបានបាំពូជសនាសនៈតែកើតអត់ពូជយកមកអត់មានផ្ទះខ្លួនឯងទេមុខតែកើតក្រុមជំរុកហើយហើយមិនក្រុមជំរុកទេក្បែរភ្នក់ក្បែរជាក្រានហ្នឹងមកភ្នក់អញ្ចឹងណាគេចង50 ថ្ងៃនៅ50 ថ្ងៃទៅគេចងក្រុមដើមឈើនៅក្រុមដើមឈើទៅគេធ្វើភ្នក់ឲ្យគ្រាន់តែបើគេមិនធ្វើភ្នក់ឲ្យបោះមូលទល់ភ្លឺទៅណាពូជចៃវរៈខ្លួនឯងមិនបានដាំបានខ្លួនឯងកើតមកអត់ចេះស្លៀកពាក់ខោអាវដូចជាគោក៏បីឆ្កែឆ្មាហ្នឹងអត់ចេះស្លៀកពាក់ខោអាវទេគេរុញកំណត់អ្នកមិនដាំពូជស្លៀកពាក់ចៃពោមិនដាំពូជស្លៀកពាក់ខោអាវហើយគេថែមកតុយឲ្យមួយទៅបើខ្លួនឯងវាអត់មានខោមានអាវគេបានកតុយមួយគ្រាន់កបត់សូម្បីតែស្លឹកអាជាក៏ចេះកម្រើកដែរញោមណាដើម្បីជួយបកមូសហើយនឹងមកពីមិនដាំពូជនៃចៃវរៈហើយមិនដាំពូជបណ្ឌបាតទៀតបាយចាំតែអសល់ពីគេទេអាសល់ពីគេមកពី3មុខចាក់បញ្ចូលគ្នាក៏ឆ្ងាញ់ដែរហើយបើមិនបានអីចង់ឲ្យតែឲ្យពំទៅបាត់មកពីអីអត់មានកម្មសិទ្ធិខ្លួនទេដោយសារគេទាំងអស់ពីព្រោះឯងអត់បានដាំពូជខ្លួនឯងដល់តែសេនាសនៈហ្នឹងអញ្ចឹងដែរបើយើងអត់បានធ្វើទុកយើងកើតមកក្រុមភ្នុកជាបានយើងកើតមកក្រុមក្រែក្រុមភ្នុកអីចឹងទៅបានដល់ពួកគោពួកកបីឆ្កែឆ្មាហ្នឹងហើយគ្នាអត់មានផ្ទះជាកម្មសិទ្ធិទេនៅតែជាមួយគេតាញោមហើយអ្នកណាបានធ្វើគិលានភេសជ្ជៈកើតឡើងមករមែងមាននៅសុខភាពគេនឹងល្អមិនមានរោគគេអាពាធបៀតបៀនអីទេសុខសบายស្រួលរហូតដូចវិសាខាអញ្ចឹងហ្នឹងញោមរួចបើណាមិនបានដាំពូជគិលានភេសជ្ជៈថ្នាំពេទ្យទេនៅនឹងឯងហើយកើតឡើងសបោរោគគេអាពាធបៀតបៀនណាដល់អញ្ចឹងទៅបានយើងនឹកឃើញថាអ្នកណាបានដាំពូជសនាសនៈមានផ្ទះធំកលុំខ្ពស់អញ្ចឹងនឹងជាកម្មពៀរបស់មនុស្សដែលមនុស្សធ្វើយ៉ាងណានឹងត្រូវទទួលយ៉ាងនោះញោមហើយអ្នកណាដែលល្អអ្នកណាដែលអាក្រក់មកពីខ្លួនឯងធ្វើទាំងអស់កុំថាពុទ្ធសាសនាសម្ដែងឲ្យមនុស្សខ្ជិលដេកចាំព្រេងសំណាងឲ្យអត់ទេពាក្យថាសំណាងកើតពីការសាងបើយើងមិនសាងវាអត់មានសំណាងដោយសំណាបអញ្ចឹងវាកើតពីការសាបបើយើងអត់សាបមិនមានសំណាបដកអង្ទេវាតតែយើងសាបឯសំណាងអញ្ចឹងដែរយើងដេកចាំសំណាងឯណាអត់ទេបើយើងចង់បានសំណាងធ្វើខ្លួនយើងហើយយើងចង់បានវាសនាទៅតែគេថាឲ្យគេមានវាសនាល្អណាហើយចុះវាសនាគឺអីវាសនាគឺកាយប្រយោគនិងបច្ច័យប្រយោគចេះកាយប្រយោគធ្វើដោយកាយបច្ច័យប្រយោគធ្វើដោយវាចាហើយបើអញ្ចឹងយើងធ្វើខ្លួនឯងទាំងអស់យាយណាគាត់ខំទិញធေါ်គាត់ខំស្វាត់ជេរភាវនាដោយមាត់គាត់ខំកាពះដោយកាយគាត់ខំធ្វើបុណ្យដោយ
កាយគាត់កើតឡើងមកមានវាសនាល្អបានរូបឆោមលំពណ៌ល្អគេដែរយើងថាវាសនានេះល្អណាស់ប្រាប់តែកូនគាត់នោះទៀតបានកើតមកបានធ្វើជាអ្នកធំរៀនប្រឡងជាប់ថ្នាក់ខ្ពស់គឺថានេះមានវាសនាណាបើបានឡើងយួរឡើងស័ក្តិអាចវាសនាមកពីអីកាយប្រយោគគេខំរៀនគេខំគោរពស្ដាប់ឪពុកម្ដាយវិជ័យប្រយោគគេខំទិញគេខំហាត់ពុតលត់ដំពាក្យសម្ដីគោរពចាស់គោរពទុំតាំងពីតូចមកយកក៏ដែររហូតដល់ស្ដាប់គ្រូបរៀនគេប្រឡងជាប់ឡើងថ្នាក់ធំឡើងយួរស័ក្តិនឹងឲ្យវាសនាហើយអញ្ចឹងពាក្យថាសំណាងពាក្យថាវាសនាណាអ្នកធ្វើខ្លួនយើងអ្នកធ្វើតែដែរនឹងឯងអញ្ចឹងជឿពុទ្ធសាសនាទីពឹងពុទ្ធសាសនាគឺទីពឹងខ្លួនឯងអត្តាហេអត្តណោនិថោខ្លួនជាទីពឹងខ្លួនឯងនឹងឲ្យកម្មសកតាញោមឲ្យអត់មានអ្នកណាធ្វើឲ្យយើងទេម្នាក់មានកម្មជារបស់ខ្លួនកម្មសកតាសទ្ធាគេជឿអញ្ចឹងទៅបានអាត្មាលើកឧទាហរណ៍ជាក់ស្ដែងពីជំនាន់ព្រះនាងបជាតាមកខៈមាននុតគេធ្វើបន់គេធ្វើសាលាឆទៀនគេធ្វើផ្លូវហើយធ្វើសាលាឆទៀនប្រពន្ធទាំង3នាងបឋមមាទៅចូលជ្រែកបានធ្វើឲ្យជាងជាមួយហើយគេមិនចង់ឲ្យចូលផងគេថាទៅខ្ជិលធ្វើបន់ជាមួយស្រីពិបាកញ៉ៃច្រើនគេចង់ធ្វើតែប្រុសគ្នាគេទាំង30នាក់ខ្លាយនឹងដល់ហើយចឹងនាងនឹងធ្វើល្បិចបានធ្វើឲ្យជាងនាងមួយទៀតនាងសនន្ទានឹកថាបើនេះគេបានទៅឲ្យជាងជាតិក្រោយគេកើតជួបប្តីទៀតអញមកបបាយទេបើអញ្ចឹងអញធ្វើអីចេះអូអញទៅជីកដងជីកប្រាស់នៅក្បែរនឹងដល់គេមកជ្រកទៅគេទៅដងទឹកដងប្រាស់អញប្រើណាដល់តែនាងទៅចិត្តប្រាអាយ៉ាប្រពន្ធគេទាំងពីរគេធ្វើបន់ជាមួយប្តីអញអត់បានអីវបាយពីប្តីអញដាំដើមផ្កាដាំដើមឈើជាមួយលោកទៅឲ្យគេស្រឡាញ់គេចូលចិត្តគេរមណីក្នុងចិត្តគេទៅអញក៏បានបន់ជួបប្តីដែរនាងវិជាតាថាអញមិនបាច់ធ្វើបើអញជាប្តីអញជាឪពុកមាប្រាប់ទ្របជាមួយតែគ្នាបើប្តីអញធ្វើឲ្យអញខំតែងខ្លួនឲ្យស្អាតជាងគេទៅប្តីស្រឡាញ់អញជាងគេទៅហើយបាច់ចាំខ្វល់អីទេមួយថ្ងៃអង្គុយលាបកញ្ចក់លាបតែម្សៅលាបតែក្រែមញោមហើយដល់តែពេលគេស្លាប់អស់ទៅកម្មមាំងសត្វទេវិភេទយតិទៅស្រាប់តែមកខៈមាននុបកើតជាបានប្រពន្ធទាំង3ទៅកើតជាទេវធីតាជាមួយបានអង្គុយមើលបាត់នាងម្នាក់ទៅណាចេះប្រពន្ធដល់14ស្រាប់តែសម្លឹងចោះសម្លឹងឡើងដោយលោកអាចារ្យគាត់ថាបានទាញវ៉ែនតាទឹកពាក់ផ្លឹករឹបឲ្យណែនបាទអាត្មាដូចជាបានមិនដែលឃើញពាក់វ៉ែនតាផងតែយកព្រះអិននោះសម្លឹងមើលមករកឃើញអូនាងនឹងមកកើតជាកុកញីតាមកដល់ចាប់កុកញីទាំងរស់ទៅតែមកយកទៅដល់ឋានសួគ៌ទៅដាក់ឲ្យមើលប្រពន្ធទាំង3ទៀតប្រពន្ធទាំង3គេឃើញគេឌឺអូនាងឲ្យនាងឯងមុនឯងសាច់នាងរួមឡើងសស្អាតណាស់នឹងឲ្យកម្មពីនាងខំតែលាបម្សៅទៅបានជាវាសអញ្ចឹងខំតែលាបម្សៅបានសអញ្ចឹងខ្ញុំណាគិតតែពីលាបចង់ឲ្យសហើយគេថានាងឲ្យមាត់នាងក្រហមស្អាតមាត់ក្រហមល្អនេះមាត់ក្រហមល្អស្អាតឡើងស្រួចក្រហមឡាស្អាតអីគេទៅតែលាបក្រែមមកហើយគេថាតែកញ្ចក់អូនាងឲ្យកញ្ចក់នាងស្រួចវិញល្អណាស់គេគេថាថែកញ្ចក់នោះហើយអញ្ចឹងគេចំអន់ឲ្យអញ្ចឹងនាងនឹងក្អន់ចិត្តទៅមកនឹកថាឯងវាសត្វធ្វើអីគេមិនកើតគេផ្ដឺឲ្យអញ្ចឹងខឹងគេណាដល់អញ្ចឹងបានប្រអិនលួងថាម៉េចនាងចង់មកកើតគេនឹងដែរអត់ថាចង់បើចង់ខិតខំសមាទានសិលយកមកដល់ដាក់ឲ្យនៅស្រុកមនុស្សនៅផែនដីនឹងវិញទៅឲ្យសមាទានសិលទៅញោមឲ្យស្លាប់កើតបន្តទៅនាងនឹងកើតជាកុកត្រីបើគ្មានត្រីងាប់មិនទីទេសុខចិត្តអត់ស្លាប់ក៏សុខចិត្តដែរឲ្យតែវាបានស្លាប់ទៅវាផុតមកជាតិទៅដែរឲ្យឆាប់ផុតពីកុកហើយចឹងទៅប្រអិននោះធ្វើប្រែកាឡាជាត្រីងាប់ដាច់វិញមកដល់នាងនឹងចាក់ផងទីត្រីនឹងធ្វើប្ររះខ្វប់នាងនឹងឃើញរស់ប្រឡែងទៅវិញទៅបានថានាងនឹងកាន់សិលបរិសុទ្ធមែនដល់ទីបំផុតក៏បានជួបប្រអិនវិញទៅញោមក៏ដែរអញ្ចឹងបើយើងមិនខំខ្លួនយើងទេអត់មានអាណាឆ្អែតជំនួសទេញោមណាដូចមកបនអញ្ចឹងបើគេហូបបាយបើយើងមិនហូបគេទេអត់ឆ្អែតជំនួសទេអញ្ចឹងកុំអាងប្តីកុំអាងប្រពន្ធកុំអាងកូនជួនកាលម៉ែឪស្លាប់ទៅកើតនៅរស់ប្រែតតល់ទ្រព្យសម្បត្តិនៅកូនគេមិនធ្វើបន់ឲ្យផងក៏មានដែរហើយបើគេធ្វើបន់ឲ្យមិនបានទទួលផងក៏មានដែរមកពីអីមកពីកូនបានចូលមកប្រគេនផងហ្នឹងកូនគេបានចូលមកអត់ទិសផងហ្នឹងលោកអាចារ្យហៅចុះហៅឡើងទៅគឺមើលមកថ្ងៃត្រង់ហើយលោកខកចង្ហាន់ឥឡូវអញ្ចឹងបានមកជាកាច់ចកលទៅប្រគេនជំនួសអីអញ្ចឹងទៅជួនកាលម៉ែឲ្យអត់បានផងហើយអញ្ចឹងសង្ឃឹមអីទៅបានគេថាមានទ្រព្យតិចតួចមានការចោលលុយភ្លើងឆេះអស់ទៅណាញោមការពីខ្លួននៅរស់របស់គុំនៅដល់យើងស្លាប់ទៅអាសាទុន
đó đừng không côn chơi được càng coi nó cái thơ bọn nó cái tờ tê thì mua ai cha hai năng ấy cái tiền đại chơi năng bay tầm lúng còn bắt cái tôi phải cho cái phong ác riêng miếng riêng tết riêng bạc riêng sport riêng tóc tha được luôn ai không rồi thì tăng bị tóc mai đó tóc to tôi cầm rong đó còn cái chạy kia hỏi cái thà trọt cái kia mình chơi vô mà đạp vào lòng thế cái tôi cầm rong chạy chạy kia hạt đầu cho này rồi pro thấy cô thì cái anh này trả làm tới chỉ không ai sao về tênนี้มันមានអ្នកណាទៅជាមួយយើងទេគេជួយហែតំទៅខាងកើតវត្តព្រៃស្លាហ្នឹងក្បែរទួលប្រទេសនេះគេមកវិញអស់ហើយយើងទៅតែឯងបើអត់មានសិលអត់មានទានពាយទៅតែញោមកុំសង្ឃឹមថាមកកើតជាមនុស្សទៅតែឯងទៅជាការល្អណាស់អញ្ចឹងបាននឹកឃើញមួយទៀតនិយាយពីនន្ទយៈដល់តែពុទ្ធបានឡើងក៏តាមសាលាស្វាយបងលេដល់តែតាមសាលាស្វាយបងមួយប្រាច់ចាក់ទឹកស្នោទូគេហៅថាតេកណាតកៈនឹងចាក់ទឹកជាកប៉ិនផាក់ស្អីលើដៃព្រះអង្គក៏ព្រះអង្គស្រាប់តែវាមានទឹកផុសចាំនៅតាបតឹង